ការគ្រូដោយសេចក្តីគោរពសូមនមស្ការដល់គុណនិងគុណចាស់គ្រូអង្គសូមជម្រាបពរញោមញោមធម្មវត្តនៅក្នុងថ្នាក់ទាំងអស់ស្មាតសូមអនុញ្ញាតនិងអនុញ្ញាតដើម្បីអាននៅទីកមេតិកាភាសាដីកាទំព័រ25ចំណែកឯពាក្យថាសម្បយុត្តធម៌គឺបានដល់ចិត្តចេតសិកដែលជាសម្បយុត្តនៃគ្នានឹងគ្នាប្រព្រឹត្តទៅមួយអន្លើដោយសុខវេទនាចំណែកឯពាក្យថាករជកាយគឺបានដល់រូបកាយទាំងមូលវេទនាវិក្ខៈអរមណរសង្ឃវេទយតេអនុភវតេតេវេទនាព្រោះអាចសោយនៅរស់នៃអារម្មណ៍បានទើបឈ្មោះថាវេទនាសម្បយុត្តាសមំបកាเรហិយុត្តាតេសម្បយុត្តាធម៌ទាំងឡាយដែលប្រកបស្មើគ្នាដោយបការៈទាំងឡាយគឺការកើតជាមួយគ្នារលត់ជាមួយគ្នាមានអារម្មណ៍ជាមួយគ្នាមានទីអាស្រ័យជាមួយគ្នាល្មមរាប់បានថាជាសភាវៈតែមួយជាមួយគ្នានឹងចិត្តចិត្តសឹកដែលប្រកបជាមួយព្រោះហេតុនោះឯងត្រូវប្រែសេចក្តីថាដែលប្រកបស្មើដោយបការៈទាំងឡាយមានឯកបត្យតាជាមួយគ្នាជាដើមដូច្នេះសម្បយុត្តាមកពីសង្ឃមានអត្តសមង្គនិងបៈមានអត្ថាបការៈបានដល់ការកើតរលត់មានអារម្មណ៍និងទីអាស្រ័យនិងយុត្តាដែលប្រែថាប្រកបទុក្ខាយវិក្ខហៈទុក្ខយតិតេទុក្ខាសភាវៈឯណាអាចញ៉ាំងសម្បយុត្តធម្មករជកាយឲ្យលំបាកព្រោះហេតុនោះសភាវៈនោះឈ្មោះថាទុក្ខបានដល់វេទនា3អទុក្ខមសុខាយៈអ្នកទុក្ខាអទុក្ខាអ្នកសុខាអសុខាទុក្ខាចសាអសុខាចាតេអទុក្ខមសុខាចំណែកឯមគ្គគឺគ្រាន់តែជាអគុំប៉ុណ្ណោះវេទនា55ជាទុក្ខក៏មិនមែនជាសុខក៏មិនមែនផ្សេងដតីអំពីទុក្ខផ្សេងដតីអំពីសុខឈ្មោះថាអទុក្ខមសុខលោកយៈសុខៈសហកតចិត្តសុខៈសហកតកាយវិញ្ញាណមួយដួងកាមាវចរៈសោមនស្ស18ដួងមហកតសោមនស្ស12ដួងរួមបានជាលោកយៈសុខៈសហកត31ដួងមគ្គគៈសុខៈសហកតចិត្តបឋមឈានទុតិយឈានតតិយឈានចតុតិឈានមានក្នុងមគ្គចិត្តទី1នីមួយក្នុងមគ្គចិត្ត4ដួងមានសោមនស្ស41ព្រោះដូច្នោះយក4គុណនឹង4បានជាមគ្គសោមនស្សសហកតចិត្ត16មគ្គចិត្តឧបាទ28ក្នុងមគ្គគៈសុខៈសហកតចិត្ត16មានចិត្តសក35វាវេទនាចេញរមែងប្រកបបានដកមគ្គអង្គ8ដែលគួររាប់ថាមគ្គសច្ចៈសល27មគ្គសុខៈសហកតចិត្ត16រាប់ថា1ដោយអារម្មណ៍វិជានិរលក្ខណៈបានជាមគ្គចិត្តឧបាទ28ផលចិត្តឧបាទ36ក្នុងផលសុខៈសហកត16មានចិត្តសឹក35ប្រកប
គណៈសូមរតនានិមន្តលោកគ្រូពន្យល់ដល់សក្តិអនុគ្រោះណាអរគុណសាធុសាធុសូមអរគុណលោកចាស់គ្រូសាធុអរគុណទាំងណា mặt đa lòng chắc lòng ăn sẽ có động chắc là bạn bao nhiêu một cục độ nó sẽ có cục độ hạt chẳng dùng mình to anh để cho về từ địa tiệt cả nó biết đó tục hạ xa cả ta tục hạ dạ về từ địa giác sâm bây giờ ta thầm địa ตกคำมาสกขายาเวทนียาสัมปยุตตาธรรมเอเยื่องบานยลปีสกขายาเวทนียาสัมปยุตตาธรรมเอจราภูสัมนาให้อันนี้เรื่องตกมาดาตกมันตกแล้วสายแล้วអ្វីដែលយើងកំពុងជជែកញោមចំណាំបានថាតាំងនៅបាននៅលំបាប្រព្រឹត្តទៅបាននៅលំបានេះមិនតាំងនៅបាននៅលំបាគឺជាលក្ខណៈទុក្ខវេទនាឈឺចុកចាប់កើតផ្សាក្តៅប្រហាយសឹកស្រួលទុក្ខទាំងនោះសរុបតែជាទុក្ខនៅក្នុងប្រជាសមុបាទเนาะទុក្ខតោមនោបាយាសៈហ្នឹងសតៈហ្នឹងសតៈទុក្ខទុក្ខក្នុងទីនឹងដោយចំពោះជាពិសេសទុក្ខក្នុងវេទនាទេកានេះគឺសម្ដៅទៅទុក្ខ3ទុក្ខ3ហ្នឹងសម្ដៅអីគឺទុក្ខសហកតកាយវិញ្ញាណនឹងផ្លូវចិត្តគឺតោសៈអតោមនស្សវេទនានឹងឯងនឹងរដ្ឋទុកទុកក្នុងទីនេះជាការឈឺចាប់មិនមែនជាការប្រែប្រួលបែកធ្លាយតាំងនៅមិនបានដែលយើងសំដៅដល់ទុក្ខសច្ចៈទេយ៉ាងរីបានរំលឹកទុកកន្លែងនេះគឺទុក្ខវេទនាមិនមែនទុក្ខសច្ចៈឯងយោលោកម្ចាស់យល់ប៉ុន្តែចែកជាសច្ចៈមានណាចែកជាសច្ចៈបានថាទុក្ខវេទនានៅក្នុងទុក្ខសច្ចៈនឹងបានណារាប់ជាសច្ចៈប៉ុន្តែយើងដល់ចំពោះនៅក្នុងនេះនិយាយតែអំពីថាសោយអារម្មណ៍ឬវេទនាទុក្ខវេទនាថាបើផ្សាឈឺចាប់គន្ទក់គន្ទែងមិនសមបំណងមិនដូចបំណងខុសបំណងជាការច្រានចេញជាលក្ខណៈប្រចាំថ្ងៃដែលញោមស្រែកថាទុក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 ហ្នឹងគឺសំដៅដល់ទុកហ្នឹងឯងញោមស្រែកថាទុកទុកហ្នឹងមិនសំដៅដល់ទុកសច្ចៈឯងម្ចាស់ស្រែកទុកស្អប់ទុកមានត្រូវការទេសម្បីតែម្ដងក៏ប៉ុន្តែមិនក៏សម្បូរកន្លែងហ្នឹងក៏គួរពិចារណាបានម្យ៉ាងទៀតថាកវេទនីហ្នឹងមិនប្រាថ្នាមិនក៏សម្បូរម្ល៉េះដែលឡែកយ៉ាសុខអរិសាសុខវេទនាយើងហៅថាសុខសុខសុខមិនក៏តើត្រូវការបានបានហើយមិនត្រូវការមិនក៏មិនបានក៏ប្រឹងស្វែងរកប្រឹងអីតែមេវាមិនក៏នៅតែមិនបានចុះទុក្ខវេទនានេះអត់ស្វែងរកអត់ត្រូវការតែតែបដិសេធតែតែច្រានចេញតែតែមិនចង់ឃើញមិនចង់ជួបអីជាដើមហ្នឹងថាហេតុអីក៏វានៅតែសម្បូរបែបម្ល៉េះអាជារឿងមួយដែរគួរបីពិចារណា
ប្រសិនបើជាអ្វីនៅក្នុងកណ្ដាប់ដៃរបស់ញោមអ្វីជានៅក្នុងកណ្ដាប់ដៃរបស់លោកម្ចាស់មានន័យថាកោមការគ្រប់គ្រងរបស់លោកម្ចាស់របស់ញោមម្លេះសំមិនត្រូវការទុកទុកនឹងវាមិនមកទេមិនត្រូវការសុខសុខមិនមកសុខមកច្រើនសម្បូរបែបមិនក៏ទៅជាយ៉ាងណោះហេតុអ្វីសិក្សាឃើញនៅដំណើរពិតប្រាកដរបស់ធម៌កន្លែងហ្នឹងហើយបាននិយាយថាញោមត្រូវការសុខពិតប្រាកដញោមត្រូវដល់ការដោះស្រាយបញ្ហាតើលោកញោមយល់ចំណុចហ្នឹងច្បាស់លាស់ហើយញោមម្ចាស់យល់ចំណុចហ្នឹងច្បាស់លាស់ហើយបានដោះស្រាយបានបានស្រាកស្រានបានខ្លះហើយប្រព្រឹត្តទៅជាសុខខាយៈវេទនាយៈសម្បយុត្តាធម្មាហ្នឹងបានច្រើនគួរសមប្រព្រឹត្តទៅបានច្រើនគួរសមហើយមិនប្រប៉ាប្រាថ្នាមិនប្រប៉ាស្វែងរកអីទេមានន័យថាដំណើរការហ្នឹងប្រព្រឹត្តទៅតាមធម្មជាតិដូចគ្នាកន្លែងហ្នឹងបញ្ជាក់ឲ្យឃើញថាអ្វីទាំងអស់វាមិនស្ថិតនៅក្រោមការអំណាចបង្គាប់បញ្ជារបស់ញោមរបស់លោកម្ចាស់សព្វេធម្មាអនត្តាបណ្ដាអ្វីអ្វីវាត្រូវទៅតាមហេតុទៅថាហេតុណាដែលនាំឲ្យចិត្តបាទគឺទុក្ខវេទនាហ្នឹងដែលចិត្តដែលជាហើយអារម្មណ៍ជាទុក្ខវេទនាហ្នឹងទាំង3ក្នុងទីហ្នឹងវាកើតឡើងគឺវាទុក្ខហើយហេតុបច្ច័យណាគ្រប់គ្រាន់ដែលប្រព្រឹត្តទៅជាសុខវេទនាវាសុខហើយហេតុបច្ច័យណាវាគ្រប់គ្រាន់ប្រព្រឹត្តទៅជាមិនសុខមិនទុក្ខនោះវាមិនសុខមិនទុក្ខអទុក្ខមយវេទនាសម្បយុត្តាធម្មអទុក្ខមសុខាយវេទនាយសម្បយុត្តាធម្មមានសំដៅយកឧបេក្ខាវេទនាមិនសុខមិនទុក្ខនេះរឿងគាត់បីយល់ច្បាស់កន្លែងហ្នឹងបានដោះស្រាយបញ្ហាបានស្រាក់ស្រាន់ណាស់និយាយជាទូទៅនិយាយជាទូទៅនៅដំណើរធម្មជាតិនៅលើលោកនេះជាសាធម្មជាតិជាមនុស្សសម្រាប់ថ្ងៃនេះដោយអំណាចនៃការយល់ខុសប្រាថ្នានៅសេចក្តីសុខប៉ុន្តែគ្រប់ action គ្រប់ហេតុបច្ច័យគ្រប់សកម្មភាពសិតទៅនាំឲ្យកើតទុក្ខទាំងអស់បាទទុក្ខទាំងអស់ជាពិសេសគឺទុក្ខសហកតៈកាយវិញ្ញាណនឹងឯងទុក្ខសហកតៈកាយវិញ្ញាណជាវិបាកចេញមកពីអកុសលចិត្តសម្រាប់ផលមកពីអកុសលចិត្តហើយតួតោមនស្សវេទនានេះជាកុសលតួអកុសលចិត្តដែលប្រព្រឹត្តទៅជាផេនភូលពីលិងជាការឈឺចាប់ដែរអ្វីទាំងអស់ហ្នឹងចេញមកអំពីអកុសលអកុសលចិត្តឧបាទអកុសលវិបាកញោមស្អប់ញោមមិនត្រូវការសន្មតថាជាញោមសន្មតថាជាញោមថាជាលោកម្ចាស់មិនត្រូវការក៏ប៉ុន្តែការពិតប្រាកដមិនមែនប្រព្រឹត្តទៅក្នុងការមិនត្រូវការទេគឺប្រព្រឹត្តនាំឲ្យការអ្វីអ្វីទាំងអស់ហ្នឹងឲ្យសម្បូរនៅរឿងទាំងអស់ហ្នឹងម្ល៉េះហើយប្រតិជាទុក្ខបីដួងហ្នឹងមួយថ្ងៃមួយថ្ងៃហ្នឹងកើតទុកអង្គុយកើតទុកមុខស្អុយហ្នឹងទៅស្រែកទុកណាទុកវេទនាណាវេទនាណាវេទនាណារឿងចាំត្រូវការសេចក្តីសុខប៉ុន្តែហេតុបច្ច័យដែលប្រព្រឹត្តទៅគឺនាំឲ្យកើតទុកទាំងអស់
តាំងពីបើកភ្នែករហូតដល់បិទភ្នែកចាប់ផ្ដើមឡើងពឹបបើកភ្នែកឡើងពឹបសន្សំនៅទុកសោយអារម្មណ៍នៅទុកទៅជាធម្មតាដំណើរធម្មជាតិវាប្រព្រឹត្តទៅតាមការបែកធ្លាយជាដើមការមិនទៀងទាត់ប្រព្រឹត្តទៅជាទុក្ខសច្ចៈហើយវាបានដូចបំណងហើយណាវាបានដូចចង់ហើយណារបស់វាតាំងនៅវាបែកធ្លាយវាប្រែប្រួលហើយទៅបានឋិតតេជេតកាលអាកាសអញ្ចឹងវាត្រូវតែទៅហើយវាត្រូវតែទោមនស្សបរិខៈចង់ដេកលក់យូរឆាប់ភ្ញាក់ក៏ទៅចង់ដេកឆាប់លក់ជ្រុលក៏ទៅចង់ស្អាតវាមិនស្អាតក៏ទៅចូលទៅបន្ទប់ទឹកចង់ក្លិនក្រអូបជាប្រចាំទៅដល់វាធម្មជាតិជាលិមូអីជាដើមវាត្រូវតែក្លិនមិនល្អទៅទៅថាគ្រប់សពទាំងអស់ហើយអ្វីនោះទាំងអស់នងហើយជាទុក្ខហើយនងហើយជាទុក្ខសុខាយៈវេទនាយៈសម្បយុត្តធម្មាទុក្ខវេទនាយៈសម្បយុត្តធម្មាណាទុក្ខយ៉ាងមានន័យថាស្មើនឹងញោមលោកម្ចាស់ធ្វើហេតុឲ្យនាំឲ្យកើតទុក្ខប្រព្រឹត្តទៅជាទុក្ខប៉ុន្តែជាបំណងត្រូវការថាអត់ទេប្រាថ្នានៅសេចក្តីសុខហើយសកម្មភាពអក្សិនប្រចាំថ្ងៃហ្នឹងស្ទើរតែរបៀបអញ្ចឹងស្ទើរតែគ្រប់គ្នាទាំងអស់កាលណាមិនប្រព្រឹត្តទៅជាការសិក្សាកាលណាមិនប្រព្រឹត្តជាការបដិបត្តិព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូអត់បានពិតប្រាកដឲ្យបានច្បាស់លាស់ទេគឺប្រព្រឹត្តទៅបែបហ្នឹងតែម្ដងស្ដាយដែរសំណោះដែរញោមលោកម្ចាស់ប្រាថ្នានៅសេចក្ដីសុខសង្គមពិភពលោកទាំងមូលប្រាថ្នានៅសេចក្ដីសុខប៉ុន្តែធ្វើហេតុនាំឲ្យកើតទុក្ខទាំងអស់ចឹងបានញោមម្នាក់ real estate ក្នុងបូរីបូរីពូកន្លែងវត្តយើងថាអូចេះចុះចេះថាប្រាប់ប្រាប់ថាប្រាប់ថាគុភ័យនេះឯងគុភ័យរឿងស្អីណាពីមកនេះមិនមែនមករករឿងណាមកស្អីទេគឺ peace peace the base happiness សេចក្តីសុខមិនមែនដោយអ្នកឯងគិតក្នុងជាវរីក៏វាហួសហេតុអីចេះចុះស្អីសពគ្រប់ពួកអ្នកឯងទៅតែរស់រស់នៅវាគ្មានភីសឬគ្មានអីនោះបងឯងមិនដឹងហេតុសេចក្តីទុក្ខសេចក្តីសុខពិតប្រាកដអីទេម្ល៉េះហើយទៅជាវរីទៅទៅភៀខ្លាំងពេកទៅទៅជាវាខ្លះហួសថាតែបីដូចថាយើងហ្នឹងវាមិនដឹងអីធ្វើទៅដើម្បីអ្នកដតីជិះឲ្យទៅតម្រូវចិត្តអ្នកដតីស្អីយ៉ាងនេះហ្នឹងវាអត់តម្រូវស្អីទេតម្រូវតែយើងទៅល្អតែទៅសុខទៅទោះបីអ្នកណាថាមិនសុខរឿងបានអ្នកឯងនិយាយដដែលដដែលហ្នឹងថាមនុស្សកុសលណាទៅធ្វើរឿងអាក្រក់រឿងស្មោករោគរឿងបៀតបៀនអ្នកដតីរឿងរំខានរឿងអីវាគ្មានទេប៉ុន្តែគ្នាវាមិនយល់គ្នាវាមិនបានរៀនបានសូត្រចិត្តប្រាប់ទៅប្រាប់មិនទៅនៅតែអញ្ចឹងដែរអញ្ចឹងយើងនេះដែលយើងកំពុងធ្វើរាល់ថ្ងៃនេះយើងកំពុងប្រព្រឹត្តទៅដុតដៃដុតជើងបេះពីមាត់រត់ពីកម្នាក់ម្នាក់ហ្នឹងដើម្បីសេចក្តីសុខមិនមែនដើម្បីសេចក្តីទុក្ខទេអញ្ចឹងបានអាត្មាប្រាប់ញោមគ្រប់គ្នាថាញោមការលះបង់ការចូលរួមនេះចាំប្រព្រឹត្តទៅជាសុខចាំធ្វើបើទៅជាទុក្ខទៅជាចំនួនទៅជាបញ្ហាក្នុងគ្រួសារទៅជាកន្ទុកកន្ទែងទៅជាចង្អៀតចង្អល់ទៅជាថប់បំលកុំធ្វើកុំធ្វើញោមពេលប្រុសញោមត្រូវការសេចក្តីសុខហើយធ្វើនឹងធ្វើដើម្បីសុខហើយចូលបើធ្វើទៅទៅជាការទុក្ខទៅជាបញ្ហាញោមធ្វើធ្វើអីបាក់ប្រាប់រាល់ថ្ងៃ
ខ្ញុំថាធ្វើទៅគេខឹងធ្វើទៅពេលមិនតាក់ទងរឿងគេខឹងរឿងគេមិនខឹងតែខ្ញុំប្រកាសបញ្ជាថាអ្វីដែលខ្ញុំធ្វើនោះវាត្រឹមត្រូវវាសុខវាប្រកបទេហើយខ្ញុំមានសមត្ថភាពមានលទ្ធភាពទៅបយលគេអ្នកជុំវិញជាប្តីជាប្រពន្ធជាគ្រួសារជាកូនជាចៅនឹងបានទេហើយមិនគួរទេអាត្មាប្រាប់ឲ្យថាមិនគួរធ្វើអីជាគៀនលាក់លៀនទេលាក់លៀមទេវាគួរស្គាល់កលៈទេសៈប្រាប់បង្ហាញថាខ្លួននោះធ្វើដើម្បីសេចក្តីសុខធ្វើនឹងធ្វើដើម្បីសេចក្តីសុខហើយមិនមែនដើម្បីសុខតែខ្លួនឯងទេសុខក្នុងក្រុមគ្រួសារទាំងមូលផងដែរប៉ុន្តែខ្ញុំធ្វើបិទបាំងភ័យខ្លាចចេះចុះមានន័យថាធ្វើហេតុឲ្យនាំឲ្យកើតទុក្ខប្រព្រឹត្តទៅជាការទើសចិត្តជាការមិនពេញចិត្តជាការថ្នាំងថ្នាក់ចិត្តហើយចេះតែប្រឹងចង់បាននេះបាននោះបានមុខបានមាត់បានចេះបានចុះបានសុខបានសុខអីបើវាធ្វើតែរឿងតកាទុកអញ្ចឹងបានជួយបយលគ្នាឲ្យច្បាស់លាស់ប្រាប់គ្នាឲ្យច្បាស់លាស់អាត្មាខ្ញុំក៏ណាតែធ្វើដោយសេចក្តីគឺធ្វើដើម្បីសេចក្តីសុខយើងធ្វើរងហើយដើម្បីរឿងសុខអញ្ចឹងប្រព្រឹត្តទៅជាការសោយអារម្មណ៍បានសុខណាដូចញោមនេះដូចរឿងរវត្តអារាមវត្តអីហ្នឹងធួថាអាត្មាបានអាត្មាបានជាកន្លែងនៅអីសំរុំអីអីអញ្ចឹងសុខហើយសុខទាំងផ្លូវកាយញោមមិនបានសុខផ្លូវកាយទេដូចអាត្មាទៅប៉ុន្តែញោមបានសុខផ្លូវចិត្តវាមិនបានឆ្ងាញ់វាមិនបានជ្រកវាមិនបានអីទេប៉ុន្តែញោមមានលទ្ធភាពសុខផ្លូវចិត្តសុខហើយណាសុខហើយដោយអំណាចចិត្តតច្ចរូបរបស់ខ្ញុំទៅសឹកញាងកាយរបស់ខ្ញុំនោះដែលប្រព្រឹត្តទៅជាកុសលវិបាកនោះបានសឹកដែរវារំភើបវាស្រាលកាយវាតិចវាស្រឡះវាស្រួលវាសុខភាពផ្លូវកាយវាល្អជាដើមខ្ញុំបានសប្បាយខ្ញុំខ្ញុំខ្លះឃើញកម្មវិធីឃើញអីហ្នឹងទៅមិនតាក់ទងរឿងគ្នាតិចគ្នាច្រើនសបាយថាបានសម្រេចបំណងបានចូលរួមចម្រើនសុខឃើញសុខពិតប្រាកដដែរបានសុខមែនចម្រើនបុណ្យកុសលមែនសុខមែនហើយសុខសុខក្នុងនេះកម្រនៅសុខក្នុងលោកភៈបើញោមយល់ច្បាស់ច្បាស់មិនលោកសុខក្នុងលោកភៈសុខក្នុងសោមនស្សក្នុងកុសលឃើញសុខនេះដល់បីអ្នឹងឯងដែលយើងធ្វើនឹងដើម្បីអានឹងចង់បានអាត្មាចេះតែអញ្ជើញចេះតែនិមន្តជាពិសេសលោកម្ចាស់មិនសូវអីទេលោកតតតងគ្រួសារប្តីស្រីកូនចៅណាទៅបីលោកបរិស័ទលោកអីមិនគ្រប់ត្រមមិនអីដឹងពេលវេលាដឹងកលៈទេសៈដែរព្រះអង្គគ្មានសម្ពាធគ្មានតម្ងន់អីទេប៉ុន្តែញោមក្នុងក្រុមគ្រួសារនោះវាមានសម្ពាធមានប្តីមានប្រពន្ធមានកូនអោយរៀនមិនអោយរៀនចូលចិត្តមិនចូលចិត្តឲ្យទៅលាក់ទៅលៀមទៅកុហកឲ្យទៅធ្វើខ្ញុំឲ្យទៅធ្វើរឿងសុខរឿងល្អគឺគួរតែប្រាប់គ្នាឲ្យដឹងគឺគួរតែបញ្យលគ្នាឲ្យដឹងថាកម្មតែក្តីសុខហើយនិយាយពិសេសរួមប្តីរួមប្រពន្ធរួមកូនរួមចៅហ្នឹងថារួមសុខរួមទុក្ខជួបបានសុខបានទុក្ខហើយមិនក៏មិនរួមគ្នាថាអញ្ចឹងរួមតែសុខទុក្ខមិនរួមគ្នាពីយល់គ្នាឲ្យច្បាស់ធ្វើច្បាស់ពីព្រោះធ្វើហេតុនេះហេតុដែលនាំឲ្យសុខទេមិនមែនធ្វើឲ្យនាំឲ្យទុក្ខទេគឺបើធ្វើទៅទុក្ខចឹងបានអាត្មាប្រាប់តទាំងថ្ងៃប្រាប់រាល់ទាំងថ្ងៃមករយៈជាពិសេសមករយៈទុក្ខអត់មានអីអាស្រ័យមិនដឹងពន្លឺមិនដឹងតំណាទៅណាហ្នឹងមិនដឹងញោមកើតអកុសលឬអីប្រពន្ធណាម្នាក់ម្នាក់ទោមនស្សវេទនាអាត្មាប្រាប់ហើយខ្ញុំក៏ណាប្រាប់ថាខ្ញុំក៏ណាស្វាមិនអីទេបើចេះតែធ្វើហើយប៉ុន្តែវាតាមណាយ៉ាងណាយ៉ាងណាវាងាប់រស់ខ្ពស់ទាបអាស្រ័យកុសលវិបាកដែលយើងធ្លាប់សាងផងប្រព្រឹត្តទៅបច្ចុប្បន្ននឹងផងមកបាទវាទៅហើយយ៉ាងណាវាយ៉ាងនោះទៅគ្មានទៅកន្ទុកកន្ទិញស្អីទេប្រាប់ញោមប្រាប់លោកម្ចាស់អញ្ចឹងកុំវរីពេកទៅតំណាតំណាទៅប៉ុនអើប៉ុនមានដូចរាល់ថ្ងៃមកដល់ប៉ុណ្ណឹងក៏អនុមោទនាទៅពិបាកពិបាកដឹងធ្វើម៉េចអាមានពិធីដែលយើងដោះស្រាយបញ្ហាគឺចម្រើនប៉ុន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 ពីព្រោះប៉ុនជាប្រភពញ៉ាំង
ឲ្យសេចក្តីសុខផងអស់ប្រព្រឹត្តទៅជាពិសេសក្នុងវេទនាតិកៈនេះសុខវេទនាដោយចំពោះប៉ុន្តែក្នុងកុសលប្រព្រឹត្តទៅជាអសុខមទុក្ខអទុក្ខមសុខនេះក៏មិនបញ្ហាអីដែរមិនសុខមិនទុក្ខគឺឧបេក្ខាវេទនាបើយើងរាប់វេទនាពីរគឺក្នុងសុខវេទនាដែរប៉ុន្តែក្នុងតិកៈមេតកាក្នុងមិនសុខមិនទុក្ខមានតែវាមិនឈឺវាមិនចាប់វាមិនក្តៅវាមិនក្រហាយវេទនាពីររាប់ថាជាសុខដែរទៅណានេះបានជារឿងសំខាន់ញោមលោកម្ចាស់អ្វីដែលបញ្ហាដោយបញ្ទូលប្រគេនដោយបច្ចៈខាងដើមវិញចង់បានសុខប៉ុន្តែហេតុបច្ច័យដែលញ៉ាំងទៅជីវិតប្រចាំថ្ងៃនាំឲ្យកើតទុក្ខទាំងអស់អង្គុយយំនឹងពិភពលោកជារួមបាត់ទៅចឹងឯបានសុខមកពីណាតិចណាខ្ញុំតិចណាចំនួនតិចណាស្នែងគោដូចខ្ញុំរៀបរាប់ណាខ្ញុំអាសារំលឹកលឹករឿងនោះផងតិចណាអ្នកដែលប្រព្រឹត្តទៅជាសុខសន្តិធារនៅសុខហើយញ៉ាំងហេតុបច្ច័យប្រព្រឹត្តទៅជាសុខបានដូចស្នែងគោអ្នកដែលប្រាថ្នាសុខហើយធ្វើតែរឿងដល់មកកើតទុក្ខហ្នឹងអង្គុយយំហ្នឹងរងគោអញ្ចឹងគូញោមសប្តាហ៍ថ្ងៃហ្នឹងមានសមត្ថភាពមានលទ្ធភាពល្មមគួរសមអាចដោះស្រាយបញ្ហាបានផ្ទាល់ខ្លួនបានហើយជួយក្រុមគ្រួសារជួយកូនជួយចៅជួយមិត្តជួយភក្តិផងកុំនៅសងំលាក់សងំលៀមសងំភ័យសងំខ្លាចហើយសំគាល់តែខ្លួនមកស្វែងរកសេចក្តីសុខអាត្មាចេះតែជម្រាបតែញោមវរីពេលខ្លះវរីអាត្មាពេលទៅទៅជាការទុកជាពិសេសញោមអាត្មាណាញោមធាននឹងវរីវរីការទុកអបសលវិញពីដើមឡើយអត់ទេមនុស្សនឹងចឹងវាទៅជាតោមនស្សវេទនាទៅបាត់ទៅនេះមិនដល់ការបិទប្រាថ្នាចង់បានសុខទេចង់បានសុវ័យទេចង់បានឲ្យអាត្មានឹងបានសុខបានស្រួលប្រព្រឹត្តទៅបំណងមិនអាក្រក់ណាបំណងដើម្បីសុខដើម្បីល្អប៉ុន្តែប្រព្រឹត្តទៅទៅជាមិនបានដូចបំណងតោមនស្សវេទនាកើតឡើងអាទុក្ខចង់បានយល់សេចក្តីថាញោមជាទូទៅក្នុងថ្នាក់ហ្នឹងក្នុងន័យថាអញ្ចឹងចង់អាត្មាបានសុខកើតទុក្ខដល់ខ្លួនណាអនុគ្រោះចំពោះញោមទៅកន្លែងជាគុណមួយដែរប៉ុន្តែសម្រាប់ផ្ទាល់ខ្លួនអាត្មាមិនមានឆន្ទៈមិនមានបំណងប្រាថ្នាចង់ឃើញអញ្ចឹងទេចង់ឃើញថាអាត្មាក៏បានសុខញោមក៏បានសុខខ្លួនញោមក៏សុខអ្នកដទៃក៏សុខនេះអ្វីដែលអាត្មាត្រូវការគឺកន្លែងមនុស្សសព្វថ្ងៃហ្នឹងបើយើងនិយាយពីរឿងការរស់នៅប្រចាំថ្ងៃហ្នឹងគ្មានអីក្រៅពីប៉ុណ្្នឹងទេញោមមើលក៏មានអីផ្សេងលោកម្ចាស់មានអីផ្សេងដើម្បីសុខខំទៅធ្វើនេះធ្វើនោះស្លៀកពាក់ស្អាតរៀនសូត្រចេះគេសរសើរទៅបានសុខសោមនស្សវិទ្យានោះទៅរកបានស៊ីបានជុះឆ្ងាញ់ផ្ទះនៅស្រួលរបស់ប្រើប្រាស់ហ្នឹងមិនសុខឃើញទេតែប៉ុណ្ណឹងទៅបានស្អីចង់ឯកឧត្តមអាចឧត្តមគេស្អីនោះបានកិត្តិយសគេឈ្មោះគេសរសើរប្រឹកងាចសុខឃើញទេឬក៏ដើម្បីអីផ្សេងមនុស្សញោមលោកម្ចាស់អង្គណារស់រស់ផ្សេងពីហ្នឹងហ៎ចង់រួចផុតចាកទុក្ខក៏ដើម្បីសុខមិនចេះមកឯគុណមានអីផ្សេងទៀតឯគុណដើម្បីអីផ្សេងក្រៅពីហ្នឹង
អត់មានអីផ្សេងក៏នៅទៀតទេខ្ញុំចេះមានតែប៉ុណ្្នឹងឯងសោយអារម្មណ៍វេទនាទុក្ខវេទនានឹងឯងគឺសុខចង់និយាយថារឿងកុំនិយាយរឿងទុកនិយាយរឿងសុខប្រាថ្នាជាបំណងដើម្បីសុខប្រព្រឹត្តទៅគឺជាក់ស្ដែងសភាវៈគឺ3ហ្នឹងហើយប៉ុន្តែវាបំណងនៃការរស់សប្ដាហ៍នេះដើម្បីសុខកណ្ណាឬក៏មានអ្នកណាផ្សេងប្រាថ្នាស្អីផ្សេងរឿងអីផ្សេងមែនមើលសំញោមឥឡូវញោមមើលខាងញោមប្រកាយខែខាងប្រាថ្នានោះអត់មានទេទៀតអត់មានអេញោមមិនអ្នកប្រាថ្នាទេឆ្លើយមិនឆ្លើយមិនត្រូវទេអាត្មាសួររញោមអ្នកប្រាថ្នាខាងប្រាថ្នាតិក្ដីសុខណាមើលទៅដើម្បីអីផ្សេងទៀតញោមចម្លើយមកឆ្លើយមួយម៉ាត់មួយម៉ាត់មកខ្ញុំកាលណាដឹងថាមនុស្សទូទៅវាដូចមានបំណងតែមួយផងគ្រូប៉ុន្តែមកស្គាល់ចុះបមើានដឹងថាមានតែមួយមិនក៏វាទៅជាចុងវាទៅជាចុងបើដឹងដើម្បីសុខមិនក៏មិនធ្វើហេតុនាំឲ្យសុខមកមិនក៏ទៅធ្វើរឿងចុងបើដើម្បីតែសុខកាលណាមោហៈមកពីមិនដឹងមិនយល់ផងគ្រូនឹងហើយវាបានលេះតែប៉ុណ្្នឹងហើយមិនដឹងអត់អីហងអត់អីហងមិនដឹងមេតោនងអានងខុសទៅជាត្រូវត្រូវជាខុសគ្មានដឹងអីអង្គណាណាអញ្ចឹងគូហាញោមគូញោមដឹងគូតាគូតែប្រាប់អ្នកមិនដឹងនឹងហើយហើយជាពិសេសនរណាដែលគួរប្រាប់មុនគេខ្ញុំដឹងហើយខ្លួនញោមមានគួរប្រាប់មុននរណាទាំងអស់បន្ទាប់មកគឺសាច់ញាតិរបស់ញោមបន្ទាប់មកបានវិទូទៅអូគេធ្វើគេអ្នកស្នេហាជាតិគេអ្នកលះបង់គេស្អីខ្ពើមរឹកមួយមួយញោមញោមគេអ្នកនយោបាយគេថាគេស្នេហាជាតិគេមិនគិតពីខ្លួនគេទេគេមិនគិតពីបព្វពួកក្រុមគ្រួសារគេគិតជាតិថាឲ្យអាចមនុស្សកាលណាបើមិនចេះស្រឡាញ់ខ្លួនមិនចេះថែខ្លួននឹងទៅថែអ្នកដតីណាកាទៅឲ្យសុខអ្នកដតីណាកាស្រឡាញ់ជាតិស្អីវាចេះតែនិយាយអួតឈួតណាស់ពីបិត្រាស់ក្នុងតំណាធម្មជាតិប្រពុតជាម្ចាស់ជាបរមគ្រូជាមនុស្សអស្ចារ្យសត្វថាទេវមនុស្សសាណាំងលើគេព្រះអង្គប្រព្រឹត្តទៅ3អត្តចរិយាញាតចរិយាលោកតចរិយានេះជាធម៌ដែលព្រះអង្គលោកប្រព្រឹត្តទៅណានាហើយប្រជាធិបតេយ្យលើប្រពុតជាម្ចាស់បៃតាប្រជាធិបតេយ្យលើលោកកណ្ដាលការប្រព្រឹត្តរបស់ព្រះអង្គលោកទៅបែបហ្នឹងអូគេមកធ្វើងាក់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 ពីស្នេហាជាតិគេស្អីគេអូពួកអាញោមចង្កួតឡប់មកគ្រឿងធំមកក្រុមធំមកអាត្មាក៏និយាយទៅអរិយជាពួកអានោះគេមិនដែលមានទេមនុស្សកាលណាបើមិនចេះស្រឡាញ់ខ្លួនទៅស្រឡាញ់អ្នកដតីណាកាមនុស្សហើយបើបោះបង់ខ្លួនចោលហើយឈ្មោះថាបោះបង់ស្អីចោលទាំងអស់នេះជារឿងពិតដែលតំណាធម្មជាតិតំណាធោប្រពុតជាម្ចាស់លោកឧទាហរណ៍លោកឧសម្ផលលោករស់នៅលោកពិសោធន៍បានហើយយើងទាំងអស់គ្នាបានយល់ជាកូនសិស្សរបស់ព្រះអង្គអញ្ចឹងល្មមហើយញោមល្មមហើយបើដើម្បីតែប៉ុណ្្នឹងថាធ្វើរឿងអីនេះមេរៀនដែលយើងកំពុងរៀននេះដើម្បីរឿងនឹងពិតប្រាកដហើយមេរៀនទៅដូចភ័យដូចខ្លាចមិនទេណាមានរឿងហ្នឹងដូចនៅខ្លាចខ្លាចគេដឹងខ្លាចគេថាអន់ខ្លាចគេថាស្អីអញ្ចឹងចឹងនៅតែញោមមិនហ៊ានបង្ហាញមិនហ៊ាននិយាយខ្លាចចេះខ្លាចចុះអាហ្នឹងមានន័យថាម៉េចនោះមានន័យថាម៉េចអញ្ចឹងពិចារណាណាពិចារណាម្ដងទៀតសារីម៉ាញតិចសារំលឹកតិចអ្វីដែលជាប្រាថ្នាអត់ខុសទេអត់ខុសទេញោមប្រាថ្នាសុខក្នុងលោកម្ចាស់ប្រាថ្នាសុខប៉ុន្តែអ្វីដែលជាកំហុសត្រូវការសុខមិនធ្វើហេតុដល់នាំឲ្យកើតទុក្ខនេះកំហុសកន្លែងនេះអញ្ចឹងអត់អីទេកែកំហុសហ្នឹងទៅអាចប្រាថ្នាសុខគ្មាននរណាឲ្យមិនប្រាថ្នាទេឆន្ទៈបំណង
ឆន្ទាធិបតេយ្យចេតសិកមួយធម្មជាតិត្រូវតកើតចឹងហ្នឹងត្រូវតមានចឹងហ្នឹងអឺអញ្ចឹងបានលោកតាលោកខ្លះលោកបច្ចៈអាឡៃរឿងឆន្ទៈក្នុងកុសលលោកដាក់ noble desire លោកមិនប្រើធម្មតាធម្មតា want to do អីណាប្រាថ្នាដើម្បីធ្វើស្អីអត់ទេលោកដាក់បញ្ជាក់តែម៉ង noble noble ហ្នឹង noble truth noble person អរិយបុគ្គលអរិយសច្ចៈចឹង noble ឆន្ទៈណាដើម្បីបញ្ជាក់កុំឲ្យវាថាវាគ្មានណាអត់ឆន្ទៈអមិចឆន្ទៈជាឆន្ទៈចេតសិកមួយអត់តែមិចវាមិនធ្វើទៅបាត់មិនកើតគ្រប់ចិត្តបាន69ដួងដែរជាពិសេសជាវ័នទាំងអស់ពិហេតុកៈជាវ័នឡើងទៅឆន្ទៈទាំងអស់52ដួងណាប្រចាំប្រចាំសុកធ្វើសុកទៅរឿងសុកទៅហើយនេះហេតុដែលយើងយល់ពីហេតុនាំឲ្យសុកហេតុនាំឲ្យទុកមេរៀនដែលកំពុងរៀនហ្នឹងមេរៀនដែលកំពុងរៀនហ្នឹងសុកពិតប្រាកដហើយគេចពីទុកបានហើយទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មាហើយញោមសង្កេតមើលផ្ទាល់ខ្លួនញោមឥឡូវហ្នឹងកំសួរញោមខ្លះកំពុងកើតទុកហើយហ្នឹងនៅខ្លះកំពុងកើតទុកកំពុងក្តៅក្រហាយនឹងសម្ដីអាត្មាអីចឹងជាដើមពុកកើតទុកអត់ដឹងខ្លួនហើយប្រាថ្នាសុខប្រឹងមករៀនធរប្រឹងក្រោកប្រឹងចំណាយពេលប្រឹងអីមកចកកប្រកាសទុកមកទៅនោះខ្ញុំទុកទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មាហើយសម្បយុត្តមិនយល់ប្រយោជន៍ពាក្យសម្បយុត្តឲ្យលោកម្ចាស់អូនលោកអានមិញសម្ដៅយកចិត្តទាំងចិត្តសក្តិកាកំពុងកើតកំពុងប្រព្រឹត្តទៅកើតពួកគ្នានោះនឹងល្មមពិចារណាបានហើយណាពិចារណាបានហើយចឹងវាទុកក្នុងទីនេះទុក្ខវេទនាយៈសម្បយុត្តាធម្មាក្នុងទីនេះទុក្ខាយៈក្នុងទីនេះគឺសំដៅយកតែផេនភូលវាលីងតែ3ដួងមិនមែនជាទុក្ខសច្ចៈឯបច្ចៈម្ដងទៀតបច្ច័យទៅសង្គ្រោះចូលសង្គ្រោះចូលក្នុងទុក្ខសច្ចៈប៉ុន្តែនិយាយដល់ចំពោះគឺនិយាយអំពីការ feeling គឺការសោយអារម្មណ៍ជា painful feeling ចាច្បាស់ណាអឺកន្លែងនេះជាច្បាស់ប្រយ៉ាងចាំច្រឡំច្រឡំស្រែកទៀតទៅស្រែកអូវេទនាណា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 អានាបិមេតនីអត់វេទនីប្រកាច់យកងាប់បាត់ទៅលើអឺសរុបទីក្តីមកយកពិចារណាខ្ញុំមិនធននេះអាត្មានិយាយពីថាខ្ញុំកណាយទូប្រកេនថាបើនិយាយពីព្រោះនិយាយពីមានប្រយោជន៍សម្រាប់ខ្ញុំកណាសិក្សាពិចារណាវិបាហាធំធេងមហាសាលមហាលោតផ្លោះមហាអស្ចារ្យព្រោះធនហ្នឹងចឹងបានខ្ញុំកណាទៅរៀនម៉ោងផ្សេងក៏មិននៅតែរលឹកម៉ោងហ្នឹងថាម៉ោងហ្នឹងជាម៉ោងសំខាន់ណាហើយញោមក្រោយពីសិក្សាពីចំណុចហ្នឹងទៅលោកម្ចាស់សិក្សានេះអ្វីដែលខ្ញុំកណាអាត្មារៀបរាប់នេះទេដែលត្រូវដឹងហ៎ចំបាច់ទៅខ្វល់ដឹងស្អីច្រើនជាងហ្នឹងដឹងតែប៉ុណ្្នឹងបានវាអស្ចារ្យអ្វីផ្សេងទៀតក៏ងាយនឹងដឹងបានណាពិចារណាផ្ទាល់ខ្លួនក៏ខ្លាក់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 ញោមប្រាស់មានពេលរៀនធរញោមខ្លះរៀនផងធ្វើការផងដើម្បីអីគឺដើម្បីសក្ដិអត់មានពេលទេលោកម្ចាស់អើយសុំច្បាប់ទៅនេះទៅនោះដើម្បីសក្ដិទៅចូលរួមនេះទៅចូលរួមនោះដើម្បីសក្ដិយេអើខ្លីតែប្រឹងស៊ីប្រឹងជុះប្រឹងងូតប្រឹងខាក់ប្រឹងស្ដោះក៏ដើម្បីសក្ដិវិញមិនຕົកយូຕົកយូហើយប្រកាច់ងាប់ផ្ទាំងស្ទះងាប់ប្រកាច់ងាប់លេងបានណាខ្ញុំប្រឹងជុះជុះអស់ទៅមិនច្រកចូលហើយប្រកាច់ងាប់ឡើងបានអីច្រាស់កាត់ຕົកងាប់ទៀតឡោះឃ្លាននឹងច្រកចូលឃើញណាវាគ្មានអីក្រៅពីសុខ
còn ta thơ mách ở bên sọc nông về bàn mà nó đang là đang là việc mà mới nhôm nạn đang là việc thôi sọc bàn sọc mách cứ thấy thế sọc có sao mà sọc quật và cát đấy sao mà nó không có sao mà sọc anh có sao cát mà sọc chẳng bằng thêm bàn nào mà vậy ta khay khay ta sao cát mà sọc thì xịp sáng có sao thế nào sao mà nó thấy chỉ rương thế luôn á bắt được tiền bắt ta là mô tình yên nó quy vô bồn mà quy vô sọc mà bắt được thơ ấy bà nó bị trách mà với nhôm quay mơ từ TV nó vô tục mà từ quay mơ từ TV quay vô tục mà bà ta Facebook mơ đó nhôm còn trách mày muốn mơ tu được sao bà tu được sao bà nó cả tục từ từ nó ăn Facebook ăn TikTok xây cái nó mì sao lọc sao loi à cái ăn à cơm cái nó cái xây cái đó cái lột cần chê cái mình lụa lê mình lụa khlai như nó cá tục mục sôi để bị rương xâm ra rương sôi nên lụa bao ra khnề để bị ngọt bị ruột bị bạc cách bị bạc cân khnề đó để chuột ta lọc rồi ta rương chuột lọc bác ta Facebook cá tục mình đăng ta luôn cá tục không anh à tha bự mày à nong ta bị một cá tục với mình đăng ấy à nhiêu giờ này ta bị cá tục ngồi phụ mày ra nhà ra nhà nong lại tôi nhầm ba tâm tư không cá tục tục hai dạ về tình yêu dạ sam bây giờ ta tham mì à ta ban sọc sấy sọc nó sọc nó ạ cả sao sao mà đòi mặc lạnh lắm hơi mình à cụt tôi đang lục hẹn chuẩn tịch đó hả riêng sầm pho hay riêng sầm ra mất sao mà nó mặc nhạt nó tập bài tích phần mơ có phong mơ mơ khơi nhà na cái mặt tiệc cái cụt mình nó phạch đó khát tơ nó ăn nó tiết khát tục sọc chật mục sôi tiết đấy ấy tôi thơ ta rương chứ còn ta rương tu rồi sao rồi bác luôn mới nắng tục hai dạ về tình yêu dạ sam bây giờ ta vô mình ở hai chế tăng quý đó ha. Cái tháp bát na sọc cái tự tin nhà ai phone ai pad để đang mắt là bay sọc sẽ đập ấy sẽ ấy phần bay nó đập pram pro sẽ mẹ ấy nó đập vào muối nó đinh như tầm mai đinh tờ ri cái đầm bay khóc cái bàn lôi trái vẫn đang cho mơ chợt mơ cho mơ lá cát trúc cho mơ nhổm nhổm mình về đang về tham mấy cái nhổm mà công tình về cho mơ thôi và nên là tham bằng người điên đó mình về trong bằng người điên tham mấy coi sinh nghiệm chẳng à mà đó nhóm mà nó nhóm nó mà thần chắc nhau con riêng nó trở thành gì trở thành bây giờ trở thành lực hạt lực hoa là o có trở dần đi dần nó mà chắc mên bằng quý sinh nghiêm cả con riêng này nè con riêng tâm á thị nó bằng môn tâm á thị quý sinh nghiêm nó có trở thành gì thân đó nó phải nói hai cái cha na lên mà mệt mình ha nhôm nhôm ai dạ dám nhôm chấm tiêu nhôm à lục lục sợi bờ đại chế bờ côn bờ thề ra nó thề ra cột bờ mệt vĩnh tiền ha ha khơi khơi hai đã cả tục cua xăm đấy trong trong thất thời rừng cả tục lấy thằng thằng bạc tu được sạp nó mày á miền rừng ấy là đội nhôm quận miền bắc ta chẳng đoan tầm miền sẽ tệ miền sa đây phù này na ban mình ấy bà rập bần bà bần này ấy ôi ai ấy à prang thế đó này tục hai dạ về tình yêu dạ sam bây giờ ta thầm nhé mấy lúc mà cha mà bị đa với nó tiền ôi hay tập về năng chẳng đại chẳng ổn mà bị à năng nghe cầm ấy nhà mình chẳng ấy mà bị à tu rồi phạm nó bảo với chào đâu bảo chào đâu bảo mẹ nó ấy thông đang ngày nào cái trời khác sẽ tin chết á người ta mà bị à tu rồi phạm cái đó chụp nhẹ luôn mà đo này nhưng mà rồi cả đàn một thời như nó già thô bật thang à Arahang sama sam putho tu mbak mana?
មិនមើលពិចារណាមើលមិនវិញខ្ញុំថាធម៌បរោះនិយាយតែម្នាក់ឯងឲ្យញោមតែគុណលោកម្ចាស់ចូលរួមអស់លោហាទៅពេលតិចចុះមិនមកខ្លះមិនសំខាន់ឥឡូវឆាប់ចប់តែមកល្មមល្មមមិនមិនសំខាន់ទេទាំងម៉ោងណាក៏សំខាន់ដែរព្រោះថាសម្រាយសម្រាយងាយងាយជាពិសេសម៉ោងភាសាណាថ្ងៃរសៀលនោះសិលនោះក៏ជាអីវាដដែលតែសិលសិលនោះទៅក៏ជែកពីនេះពីនោះទាំងមុំរមុំចាប់ប៉ុន្តែម៉ោងនេះវាច្រើនណាសំខាន់ណាស់និយាយអស់មហើយប៉ុន្តែនិយាយតែពីរឿងប្រចាំថ្ងៃកប៉ិកកប៉ុកកប៉ិកកប៉ុកសៅឡុកសៅឡ້ອຍនឹងមកបានប៉ុន្តែនិយាយរឿងអីផ្សេងចានិយាយតែរឿងហ្នឹងញោមលោកម្ចាស់មិនទៅរវល់គិតរឿងចឹងផងបើឡំបើបួលគិតទៅគិតលេងមកឃើញមិនវិញអានេះគុណគុណសៅរែខាងទូរស័ព្ទទូរស័ព្ទហ្នឹងសៅតែហ្នឹងទៅរឿងបន្ទប់ទឹកទៅរឿងអធូលីប្រឡាក់ប្រអងវិញខាងអាដីហ្នឹងហុយក៏ហុយរបស់មិនកាច់ទៅយកប្រឡាក់ព្រះឯងអស់ហើយអឺនឹងចុះមានមន្តឲ្យចូលរួមបើណាទៅតែអង្គឯងពេកបានឆ្ងាញ់ចែកនេះឆ្ងាញ់មន្តមន្តទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មមានអ្នកគុណសៅអីដែរទេឬក៏ឆេកមើលទៅដូចនឹងក្រាស់ក្រែលដែរសាធុខ្ញុំជាអរគុណសូមមកនេះគុណថាបច្ចាហើយសូមបានបង្គំបច្ចាប្របងសូមបានពរយើងទាំងអស់គ្នាដោយសេចក្តីគោរពអាខ្ញុំបានសូមត្រេកអរអនុមោទនាសាធុថ្មីម្ដងទៀតចំពោះសច្ចធម៌របស់ព្រះសម្មាសម្ពុទ្ធព្រមទូលចេះចាហើយមានលោកគ្រូជាអារម្មណ៍ជាអ្នកមគ្គុទ្ទេសក៍ជាអ្នកបង្ហាញផ្លូវជាអល់ផ្លូវបង្ហាញទិសដើម្បីឲ្យដើរទៅតាមដំណើរនៃសច្ចធម៌នោះដែលជាធម៌ពិតប្រាកដនៅក្នុងលោករបស់ពុទ្ធជាម្ចាស់ហើយជាពន្លឺពិតមិនមែនជាពន្លឺងងឹតគឺជាពន្លឺពិតមិនដែលងងឹតសូម្បីមួយខណៈចិត្តសោះណាជាពន្លឺសច្ចធម៌គណៈអបសតិរលឹកឃើញហើយពលឺក៏មានដល់ក្នុងគណៈនោះសទ្ធាក៏មានកម្លាំងខ្លាំងដែរវិរិយៈចន្ទៈអ្វីទាំងអស់នៅក្នុងនឹងក៏ប្រកបទៅតាមដំណើរសភាវៈធម៌នឹងពិចារណាទតវមន្តឃើញថាអស្ចារ្យណាស់ពិតណាស់ត្រឹមត្រូវណាស់ចំពោះវិធ័យចិត្តខ្លួនឯងក្នុងខណៈនេះពេលនេះគឺប្រកបណាស់ពុទ្ធសាសនាប្រកបថាមនុស្សតែក្តីជាពិសេសគឺខ្ញុំកាលណាយកការសោយអារម្មណ៍ដែលជាទោសនឹងឯងប្រព្រឹត្តអំពើដែលជាទោសនឹងឯងហើយសង្កត់ថាជាសុខសង្កត់ថាជាត្រឹមត្រូវនេះទៅព្រមម្ចាស់មានតែកម្មឯងនឹងធ្វើថាទៅអធលីហុយនឹងទៅកន្លែងដែលរៀបរាប់នៅក្នុងវត្តអានោះមិនមានរបៀបរៀបរយអញ្ចឹងយកការខណៈនោះគឺទៅប្រកបចឹងមែនគឺម្ចាស់ប្រកបណាស់មិនខុសមិនតិចទេចូលការបើកភ្នែកឡើងឃើញកន្លែងខ្លះទៅក៏កើតអារម្មណ៍ជាទូម្ដងហ្នឹងឯងតែក្នុងគណៈហ្នឹងសតិរលឹកទៅក៏ពិចារណាទៅតាមដំណើរសភាវៈធម៌នៅកំពុងប្រកបនឹងថាហ្នឹងវាជារឿងទៅនោះវាជាដំណើរមួយដែលមិនមានរបៀបទៅតាមដំណើរនៃសភាវៈធម៌វាកើតមកវាធ្វើអញ្ចឹងឯងអធលីនឹងកើតវាធ្វើទៅហើយអញ្ចឹងហើយអ្នកដែលរៀបចំមិនមានរបៀបរៀបរយនោះមានជាដំណើរការបងចឹងទេគឺជាលក្ខណៈរបស់មនុស្សខ្ជិលច្រអូសជាមនុស្សបាបច្រើនជាមនុស្សចិត្តអាក្រក់ដែលដាក់នេះដាក់នោះមិនត្រូវរបៀបនេះគឺជាចិត្តអកុសលរបស់បុគ្គលនោះទេតាអញ្ចឹងក៏ប្រាប់ខ្លះធ្វើខ្លះជាពិសេសគឺធ្វើហ្មងជាពិសេសគឺធ្វើឲ្យបានប្រាប់មែនថាតែឯងធ្វើកន្លែងនេះខុសចេះទៅហើយយកទៅទុកដាក់ទៅឲ្យប្រាប់តាមក្រោយយកការប្រាប់មុនតែថាគំទុកកន្លែងនេះគំទុកកន្លែងនោះទៅតែនៅតែដែរបានមិនម្ដងពីរបីដងធ្វើត្រឹមទៅដូចគេដែរអបុគ្គលនេះចាត់អកុសលច្រើនណាស់ភ្លេចក្លៀងច្រើនណាស់ភ្លេចក្លៀងហួសហេតុគឺធ្វើឲ្យបានតែមួយឆាវហើយក៏ដាក់កន្លែងហ្នឹងដែរយកគំទុកនៅក្នុងចិត្ត
mà thảo sát thằng này mình cầm chỉ đạo mặc luôn tam đồng lại chúng ta hỏi ở vậy ta đó từ cuộc cất tổ tam đồng lại chả sẽ lấy cái thơ là ứng của bạn được luôn này thì mà nó bây giờ thay này cái nói chả cứ thơ tam cho mặt thì thơ cổ về tổ áo về ngày nào mới tham mình thơ thơ này thơ nó bỏ chán này nó tính tuổi tam cho mặt thì xong bây giờ có tổ tức clean cổ tổ áo của tổ tức nó không gọi mình mùi tổ còn ta mình clean đoàn thay nhưng cao đôi tổ khơi clean chẳng tốt thì sách cứ ngắt ngắt nâng tay vào đó mình cho ở là nào thưa nói bình chân định luôn này thưa chẳng tốt chênh một cao nhưng liên đây để tạo tầm đa thảo mà là chẳng tốt nhưng mà thảo ấy đó là chịu bọn cổ xoay luôn này thì cứ bật thai trong bàn sóc thưa thua hai đời bàn sóc và bật thai trong bàn sóc thua hai đời cả tốc đôi được cùng chẳng biết là để cả nó mùi liên nặng nên nên gây pin lại đây mặt bàn cứ tăng mùi liên nạ rồi hôn bên đó pin liền nó khơi mình đã thôi cạo với tầm nạp ta vẫn đang chẳng mà biết phải tôi chỉ pin liền mà tôi chỉ pin liền mà rồi tầm nạp ta vẫn liền thì họ đợi nợ để đào rộng chỉ riêng si phẳng nó đặt ngay trong bàn sọc phân tác nó chỉ hai nó mới cả tốc thì ta là tầm họ cứ tốc cứ chật ạ có sao này ai chất ác sau này chả hết nó oi cả tục đôi chia tùm lục tật đây kết tục hỏi bị thay chất cho vào này chất đôi chia tùm lục tật tức cứ cổ sở tức cứ ác cổ sở tức trở chất ở đứa có tức nào nó không bị thay chất này và bị thay chất này chia tức nào chia ác cổ sở hỏi bằng hô mộc nâu thay sẽ cái đấy nào cứ ác cổ sở cứ bị bạc chia tục mừng hay cục hoặc là chất cục kê về địa thần ạ và tuần lục tức cư chỉ quan là chân chỉ có sao cả là hai vòng ho nó tức cư vì bạn đây chỉ sống nó cục khả năng chân trong bộ bộ của nó hai chẳng sao vậy chả thọ đây chỉ miễn tốt cứ ạ có sao miễn thọ đây nó mới tốt hai thọ đây miễn tốt ăn là vậy chả cư chỉ thọ đây mình miễn tốt hỏi thọ chỉ sống cư vì bạn này đừng không cần ai dục tham đồng nào hiểu vậy thọ đây có cùng một vật tự động không khả năng đây cũng cũng ngồi đến nhà ấy người ta sai làm thật cha chỉ vật rồi bỏ sẵn đồ và đầu tập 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 tam đầm là cam rồi bỏ luôn tại con đường này chừng ở vậy đó còn để chui grab thì bạn tập tam đầm là chúng ta mình ai chui dùng nô sọc tục cái cuộc này là cái mà nói cũng được cái nội dung này cha còn tại chỉ mẹ của cái mẹ một hai đầu một năm số bạn mô tên đi nó sẽ trả thờ và cũng chạm bạn với nó cả này xong rồi ra thủ là một tên này chả chả có miệng đấy chén ở đây chưa ruộng tình này em cứ tức là chết thật là vì vậy chiếc xóm xóm ăn một tình này mình cũng thua một cụ dùng ăn một tình này bọn một cụ ăn một tình này cũng thua nó bọn bỏ về cũng đây cho nên chỉ cần tay tay chỗ ruộng cụ bị lì chỉ cả chạy nên những bạn biết sao đó nè đây anh chỗ sắp xa cào cào cái thế này như MP cả sai rộng để bước từ trong bản sóc con tay thừa từ đường để nó mà cả tục trong bản sóc thừa từ đường để nó mà cả tục hơi bất ngờ trong bản nó sẽ lấy sóc chỉ cả soi rộng tâm ra chỉ vừa rồi nơi bỏ mình ba chục bọn từng ngõ vậy thật từng ngõ từ từ từng ngõ rồi mọi từng ngõ đi phơi rồi thay nên cứ đam bay thật sự đầy sọc hát miên phơi ấy đam bay tục ấy tục ngọt trong má này không tại mình đang thật luôn anh phơi tục phơi sự đầy sọc nó cũng như phơi cục bẹp chàng từng ngõ phơi cả nghe bậc cột một bò rọc xì tự đào lên cầm xa nơi này nơi nó xuất đá đầm bấy soi nơi ruộng này sẽ gây sọc của mình té từ lọc màu quýnh tới chỉ tiếp tục mưa từ tam cũng năng cai bọc luôn đôi dưỡng chả chả chẳng tư
គាត់ចង់ទៅណាឆ្ងាយឆ្ងាយឃើញគេក្មេងក្មេងទៅក៏ចង់ទៅដើម្បីហើយបានសុខឲ្យសុបាយក៏តែទៅដល់ត្រឡប់មកវិញទុកលើដើមអញ្ចឹងទៅអត់យល់ដូចជាអ្នកប្រកបមុខរបរអាជីវកម្មផ្សេងផ្សេងចង់បានសេចក្តីសុខប៉ុន្តែធ្វើរឿងនាំឲ្យកើតទុក្ខដូចជាការប្រកបមុខរបរបើកមុខរបរធ្វើផលិតផលអីផ្សេងផ្សេងដើម្បីលក់ដូរទៅមានដាក់ជាតិគីមីថ្នាំញៀនថ្នាំញ៉ាំអីចឹងជាតិដើមដើម្បីសេចក្តីសុខខ្លួនឯងក៏ប៉ុន្តែអ្នកដទៃទៅរងទទួលនេះឈ្មោះថាមិច្ឆាជីវៈការចិញ្ចឹមជីវិតខុសចិញ្ចឹមជីវិតដោយអកុសលជាលទ្ធផលមកមានបានទេនៅសេចក្តីសុខនោះគឺជាទុក្ខធ្វើឲ្យអ្នកដទៃវិនិច្ឆ័យខ្លួនឯងចម្រើនមិនមែនជាធម៌ទេធ្វើឲ្យអ្នកដទៃចម្រើនខ្លួនឯងវិនិច្ឆ័យក៏មិនមែនជាធម៌ឲ្យខ្លួនឯងវិនិច្ឆ័យអ្នកដទៃវិនិច្ឆ័យក៏មិនមែនជាធម៌ណាឲ្យអ្នកដទៃចម្រើនខ្លួនឯងចម្រើនទៅជាធម៌នឹងបានសេចក្តីសុខទាំងអស់គ្នាសោយរំលឹកសេចក្តីសុខការប្រព្រឹត្តទៅប្រចាំថ្ងៃនឹងគឺវាស្ទើរតែ100%នៃគុណធម្មលានទៅជា2លាននៃគុណទ្វេឡើងនឹងឯងដែលធ្វើតគ្នាមើលឃើញតគ្នាធ្វើតាមគ្នាតគ្នាអញ្ចឹងទៅហើយអញ្ចឹងទៅអាកន្លែងពន្លឺដែលធ្វើទៅនាំឲ្យមានសេចក្តីសុខនោះវាឃើញតិចតួចបំផុតនៅពេលអញ្ចឹងទៅឃើញតែរឿងអវិជ្ជមានមិនល្អណាទីមួយហើយខ្ញុំណែជ្រះថ្លាខ្លាំងចំពោះការសិក្សានៅតេកាមេតមេតិាកាណាក្នុងឱកាសនេះចាប់ដើមសោយអារម្មណ៍យល់ដែលខ្លួនឯងធ្លាប់សូត្រមកវិមុនមកនឹងទៅទេសូត្រមកដល់ពេលឥឡូវនេះក៏ចាប់ដើមយល់អង្គធម៌សំដៅដល់អីខ្លះខ្លះចាំបានខ្លះខ្លះឥឡូវនេះដល់វេទនាតិកៈអតុកម្មសុខាយវេទនាការសោយអារម្មណ៍មិនសុខមិនទុក្ខពេលខ្លះត្រង់ចំណុចនេះរឿងសោយអារម្មណ៍មិនសុខមិនទុក្ខហ្នឹងគឺត្រង់ចំណុចដេកឧទាហរណ៍មួយថាចូលទៅដេកចូលទៅសម្រាកសម្រានសឹងអញ្ចឹងការងាររបស់ដេកគឺចូលទៅដេកក៏មិនតែមិនបានដេកទេបែរជាគិតវាផ្ទុយអំពីអាកន្លែងដែលយើងទៅរកសុខហ្នឹងដែលថាមិនសុខមិនទុក្ខហ្នឹងគឺកន្លែងដេកក្នុងពេលដែលដេកហ្នឹងមិនទទួលសោយអារម្មណ៍ជាសុខជាទុក្ខហើយបើកុសលអកុសលមិនទទួលអារម្មណ៍កុសលមិនទទួលអារម្មណ៍ជាអកុសលណាហ្នឹងហើយធ្វើរឿងអញ្ចឹងទៅគិតដល់ពេលទៅគិតវាខុសវាផ្ទុយអំពីអត្តន័យនៃការដេកខ្លួនឯងចូលទៅដេកក៏ប៉ុន្តែអត់បានដេកខ្លួនឯងចូលទៅសឹងទៅសម្រាកសម្រានក៏ប៉ុន្តែអត់បានសម្រាកសម្រានទៅបែរជាគិតហ្នឹងវាជារឿងផ្ទុយទៅវិញហើយចាប់ផ្ដើមដាក់ថ្នាំណាដាក់ថ្នាំអញ្ចឹងទៅមកដើម្បីឲ្យបានងុយបានសឹងបានសម្រាកសម្រានលក់ក៏ប៉ុន្តែវាប៉ះពាល់ទៅដល់សុខភាពទៀតចង់ដេកលក់ក៏ប៉ុន្តែទៅទិញថ្នាំមកដាក់ឲ្យដេកលក់នោះវាទៅជាប៉ះពាល់សុខភាពមួយទៀតនាំឲ្យការຕົកមួយទៀតដែរនឹងຕົកពាក់ព័ន្ធទៅនឹងរឿងសុខភាពផ្លូវកាយផ្នែកខាងសុខភាពប៉ះពាល់ទៅដល់ពោះវៀនក្រពះអីគ្រប់បែបយ៉ាងជាដើមនេះគឺប្រព្រឹត្តផ្ទុយផ្ទុយធ្វើផ្ទុយអញ្ចឹងទៅហើយខ្ញុំណាបានអាចជះថ្លារីករាយគ្រប់ពេលគ្រប់វេលាក្នុងពេលដែលលោកគ្រូបង្រៀនលោកគ្រូបញ្ញុលនៅមេរៀនណាសច្ចធម៌នេះគឺខ្ញុំណាជ្រះថ្លាខ្លាំងជ្រះថ្លាមែនទែនសោយអារម្មណ៍រាល់ថ្ងៃរីករាយសប្បាយបានចូលមកសិក្សារៀនសូត្របានស្ដាប់ចឹងទៅគណៈជ្រះថ្លាថាគ្រូណាដោយនឹងតែងតែអនុមោទនាតែងតែនឹកឃើញសរសើរនូវបុណ្យរបស់ខ្លួនដែលបានសំប្រកបភពជួបប្រទះជាមួយនឹងលោកគ្រូដែលបង្ហាត់បង្ហាញដោយមិនមានការជាប់ដោយលោកមិនមានការជាប់ដោយភ័យការភ័យខ្លាចអីទេគឺលោកគ្រូហ្វ្រីទាំងក្នុងហ្វ្រីទាំងកៅហ្វ្រីទាំងអស់
ណាហើយដល់ពេលអញ្ចឹងទៅនឹងការពន្យល់របស់លោកគ្រូគឺពន្យល់នឹងសច្ចធម៌ពិតពិតទៅនឹងអត់មានដើម3ខ្លួនឯងអត់មានដើម3នៅនេះដើម3នៅនោះគឺដើម3ឲ្យសិស្សបានយល់ដើម3បង្រៀនដើម្បីបង្ហាញនៅមេរៀនសច្ចធម៌នេះឲ្យបានច្បាស់លាស់ដល់អ្នកគោរពបដិបត្តិតាមបែបពុទ្ធសាសនាតាមបែបពុទ្ធមិនមែនពុទ្ធសាសនាតាមបែបស្រុកយើងណាគឺមេរៀនសច្ចធម៌របស់ព្រះអង្គយ៉ាងពិតប្រាកដដោយមិនមានភ័យខ្លាចតក់ស្លុតញញើតអីជាដល់ពេលអញ្ចឹងទៅនៅពេលដែលបង្រៀនមកនោះគឺមិនមានការភ័យខ្លាចទៅមកណាហើយនៅពេលដែលបង្រៀនមិនមានការភ័យអញ្ចឹងឯងវាទៅជាហ៊ាននិយាយពាក្យពិតដោយមិនខ្លាចបាត់បង់អេពិជាប្រៃមិនខ្លាចបាត់បង់សះមិនខ្លាចណាជឿមជឿអត់ទេនិយាយតែដើម្បីសច្ចធម៌សុគតលះបង់គ្រូបាត់បង់អត់មានដើម្បី YouTube view អត់មានដើម្បីស្អីស្អីរកលុយពី YouTube យូរអីអត់ទេសំខាន់នឹងបានពោលចេញនៅសច្ចធម៌ដែលជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធយ៉ាងពិតប្រាកដដែលជាមេរៀនសច្ចធម៌នេះដែលមានការក្លែងបន្លំកែខៃឆ្នៃដើម្បីជាប្រយោជន៍ខ្លួនអត់មែនទេគ្រូនេះត្រង់ចំណុចនេះតែខ្ញុំណាស់ជ្រះថ្លាជាមួយលោកគ្រូហើយបើនិយាយពីកាយវិយោគវិជ័យប្រយោគរបស់ខ្ញុំណាអនាគតបើសិនជាអាចតែប្រព្រឹត្តទៅបានហ្នឹងគឺដំណើរទៅរកចំណុចនឹងដែរដោយมันមានការភ័យខ្លាចតក់ស្លុតអីដែរឥឡូវនេះក៏ចាប់ផ្ដើមហ៊ានមកទិញដងទិញដងហើយទោះបីជាបានយល់ផ្នែកខាងបរិយត្តិបន្តិចបន្តួចហើយគិតថាតិចតួចណាស់សម្រាប់ខ្លួនសម្រាប់តរាល់ថ្ងៃនេះក៏ប៉ុន្តែមិនយឺតពេលទេនៅពេលដែលបានចូលរៀនហើយគណៈមិនតាន់យឺតមិនយឺតពេលទេហើយនឹងរីចម្រើនបន្តទៀតណាហើយនឹងសិក្សារៀនសូត្រជាមួយលោកគ្រូដោយការយកចិត្តទុកដាក់និងជ្រះថ្លានឹងមេរៀនសច្ចធម៌របស់សម្មាសម្ពុទ្ធនេះគណៈគ្រប់អរគុណសូមអនុមោទនាគុណគ្រូណាមនាសាធុសាធុសាធុអនុមោទនាគុណណាជ្រះថ្លាគ្រប់ការចូលរួមរបស់លោកម្ចាស់គ្រប់ពេលវេលាដែរការសិក្សាពេលនេះក្តីពេលកន្លងទៅក្តីនឹងបន្តទៅទៀតណាជ្រះថ្លាអនុមោទនាទៀតអង្គណាទូលប្រកេនក្នុងចំណុចមួយខ្លីស្រួលចូលមានបន្ថែមតិចហើយសំខាន់ណាស់ទៀតដូចអ្នកតងលោកម្ចាស់ថាភ័យទៀតភ័យហើយនឹងបើយើងកំពុងតែសិក្សានេះគឺទុក្ខវេទនាបណ្ដាទោមនស្សវេទនាភ័យទីហោយើងធ្វើអីដោយភ័យខ្លាចទីហោភ័យខ្លាចគេមិនគ្រប់គ្រងប្រព្រឹត្តទៅជាទោសៈតែទៀតភ័យខ្លាចគេមិនជឿភ័យខ្លាចគេសំស្ដាប់ភ័យខ្លាចគេរត់ចោលប្រព្រឹត្តទៅជាការភ័យមានន័យថាពិធីចិត្តប្រព្រឹត្តទៅជាតោជាទុក្ខរហូតក៏ណាជាទុក្ខវេទនាហ្នឹងទុក្ខាយវេទនាអសម្បយុត្តធម្មាហ្នឹងក៏ណាប្រព្រឹត្តទៅជាតោមនស្សវេទនាហ្នឹងក៏ណាជាទុក្ខទៅទៀតបើប្រកាសទុក្ខដោយខ្លួនឯងទៅណាអញ្ចឹងធ្វើកិច្ចការហ្នឹងនៅក្នុងការភ័យភ័យយ៉ាងនេះភ័យយ៉ាងទុក្ខខែទុក្ខហើយប្រាថ្នាមកដើម្បីសុខប្រាថ្នានោះដើម្បីចម្រើនបុណ្យចម្រើនកុសលចម្រើនចំណេះដឹងផ្ទាល់ខ្លួនខ្លួនដោយលំចាស់បងប្អូនទាំងអ្នកដតេក៏សុខខ្លួនឯងក៏សុខប៉ុន្តែមកធ្វើក្នុងភេទភ័យខ្លាចរហូតហើយមកភ័យខ្លាចហ្នឹងនាំឲ្យជាទីស៊ីសុខដូចជាទុកក្នុងទុកកំពុងតែប្រព្រឹត្តហ្នឹងអត់ដឹងតែខ្លួនឯងក៏ទុកហ្នឹងហ្នឹងតែហើយណាហើយគ្រប់ធ្វើសកម្មភាពទាំងអស់ខ្ញុំចាស់មើលទៅអ្នកធ្វើអា YouTuber ស្អីគេណាណាហ្នឹងទាំងអស់សុទ្ធតែទុកទាំងអស់ហើយភ័យខ្លាចជាភ័យខ្លាចចុះភ័យខ្លាចអត់អ្នកគ្រប់ត្រភ័យខ្លាចអត់ទៅក្នុងភ័យវាការទុករហូតទុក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 វាភ័យខ្លាចគេដឹងអើដរស៊ីមិនស្មោះត្រង់ភ័យទាំងភ័យក៏មិនភ័យទៅទាំងទីទៅការទុកនៅហ្មងតោមនស្សវេទនាបងជាទុកក៏ទុកក៏វេទនាហ្នឹងទេទុករហូតហ្នឹងកញ្ញានេះដាក់លេទៅគេដឹងទៅហើយគេដឹងថ្ងៃណាគេដឹងទៅណាភ័យប្រតិកម្មភ័យរហូតទៀតណាទុករហូតប៉ុន្តែមកឃើញវាសោចស្ញាញ់ឃើញសោចបន្លំទេសោចស្វាទេតួចិត្តវាខាងក្នុងពិតប្រកបវាមិនមែនសោចទេកណាប៉ុន្តែធ្វើស្ញាញ់យ៉ាងម៉េចទៅកំណាថាសោចស្វាសោចស្វាហ្នឹងពីព្រោះវាមិនសោមនស្សវេទនាទេវាធ្វើពិតប្រកបវាធ្វើស្ញាញ់ស្ញាញ់ប៉ុន្តែតួខាងក្នុងមិនមែនទេវាភ័យរហូតនេះដាក់បន្តិចបន្លំភ័យតែបន្តិចគេដឹងទៅ
hay nhé và bắt tới chiến tranh tập này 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 rừng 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 a cầm băng phải chăm chỉ vật à ấy đây khiêm còn nam mà thôi cái ca à có sao lại chẳng ắt thế thì tục không tục hai giờ về tận đây giờ sam bây giờ ta chẳng băng không nam không nam tham ăn tu bắc kinh chim riệp là sao nhận ngập thạc khiêm còn nam chép vì bị thay chết khiêm còn nam squat bị chụp chép mơ bị thay chết luôn ai nâng đời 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 dốt chết tốc đạo làm phật khiêm còn nam mình mà chim ra có sao thế thế nhắc không chắc hay nhé thay thay nhắc tục hai giờ về tận đây giờ sam bây giờ ta tham miệng cái nó chắc chắc cái khơi tiền ไพ่คลายใจจังลองจ้าก่อนเป็นประพฤติฟรีจังได้แต่เรียนฟรีเต็มอ๋อลองจ้าลางแต่ปรับโยมไปติดไพ่คลายโยมเจือเต่าเต่ามันอาศัยที่นี่เต็มปันเวียนแล้วกันติดมันประกาศลางมาจีการขญาจีการครั้งไอ้ที่มันเป็นเต่าอันน้องเราได้เราอ่ะก็จะไปประตูให้กันนะลองจ้าเนี่ยไพ่คลายใจไพ่คลายใจนั่งหาจีโตเหมือนเนาะปนัดดังแต่ครูนโตเหมือนเนาะกันนะเช่นเปิดประกาศได้เต็มจังก่อนไหมนะปัญญาเรียนแล้วยก้็อนลงพยายุยุปรีเดียนปรีให้ก็นะยุยุปรีให้เดียนให้กรมตัวระเบิดเรื่องข้างกระนาวเดียนลงพยายระเบิดเรื่องข้างขนองปรีให้อัดเมียนตัวเรื่องนานาดังนานามันดังกรมตัวระเบิดลงตัวประอังดังตัวประอังนี่คือเรื่องสำคัญนะแต่ประอังกำปองแต่เธอตกดาลประตัวประอังหรือประอังเธอทำไมสกดับตัวบางนะสุขายะเวทนียะสัมปยุตตาธรรมิยะตุขายะเวทนียะอะตุขะสุขายะเวทนียะปปรตติกาสายอารามณ์ขันตุขเพลียมั้ยเต็นขันตุขเพลียมั้ยให้ปปรตตะเจนจังไผเจไผจะไผคลายกรอไผคลายคว้าไผคลายเคลียนไผคลายอัดไผคลายให้สมัยตะประสงค์ยังไผคลายอัดบริษัทอีติเถอะบนนี้โยมมันมาตะไผเจไผจะอติโยมเกมสดับตะติเกมอมชื่อตะติอัดจังหันตะติอัดอนาคอนโทรลตะតែចង់បានខ្ញុំកណាអាត្មាតែងតែប្រាប់ញោមប្រធានរាល់ថ្ងៃថាកុំកុំញោមប្រព្រឹត្តទៅជាបុណ្យជាកុសលហើយញោមលើកឡើងមកភ័យចេះភ័យចេះអោលោកម្ចាស់បានវត្តតិចភ័យអត់ណាភ័យទៅអោតិចភ័យជាពាក់គេទៅតិចភ័យអត់មានភ័យទាំងអស់ចង់កណាអត់ភ័យទេអោតែទៅរួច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 បងឯងគិតបងឯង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 មិនជាកុសលពិបាកណាก็เนี่ยอัดเนี่ยสมกันนะมันไม่เธอกนกไพไอเด็กมันลุกบะมันละหายไปอัดอะไรสมกันมาโตดอนมันหลังเห็นมันจะดับจะโชมละอัดดอนมันหลังมันละอัดไอเต้เกินประเพณีจริงจังเห็นไอจังชักบ้าละมั่งเห็นอัดประลามไอเต้เนี่ยนี่สังเกตได้เคยเนี่ยมันจะได้เคยแต่ครุ่นประเพณีจะสกเมนอัดពតប្រកាសមែនអត់កំពុងទៅនឹងចឹងបានខ្ញុំកណាចេះទទួលថាដួងណាចិត្តដួងណានៅកំពុងកើតនឹងដោយហើយលោកម្ចាស់ដេចគុណញោមដឹងអាធំធំយ៉ាងនេះទៀតហើយអត់ដឹងនឹងហ្នឹងអត់ដឹងតែខ្លួនកើតទុកផងឯណាតលខឹងគេចេញមកចងេរចងាបានដឹងតែខឹងវ៉ារីការប្រួយបារម្ភឲ្យជួចឈើមិនដឹងមិនអីមិនកើតណាសុំទុកទៅមនុស្សទៅទៅនេះប្រតិជាការសោយអារម្មណ៍ចិត្តទុកទៅទៀតកណ្ណាអខានទៀតនឹងកណ្ណាកណ្ណានឹងខ្ញុំកណ្ណាបាទបានខ្ញុំចាស់តាមដល់កណ្ណាឆែកឲ្យឃើញទៀតឆែកឲ្យឃើញថ្ងៃអនាគតរំដឹងយ៉ាងនេះថ្ងៃអនាគតដឹងយ៉ាងបរិរោរីឡើយអកសលវិតកៈនៃលំចាស់មានតរៈនិការមិនចឹងចាំសរុបតិក្តីមកសំខាន់ណាស់ញោមលោកម្ចាស់មេរៀននេះជាមេរៀនតាដោះស្រាយសេចក្តីទុកចម្រើនសេចក្តីសុខឬក៏ថែមទុកកាន់តែខ្លាំងកាន់តែច្រើនសម្រាប់ផ្ទាល់ព្រះអង្គផ្ទាល់ខ្លួនឬក៏បានស្រាក់ស្រានខ្លះហើយចង់បានមួយយ៉ាងមួយយ៉ាងដែរថាមនុស្សសន្សំឧបនិស្ស័យមកដោយញោមប្រធាននេះជាដើមសោមមនុស្សវេទនេះយ៉ាងច្រើនមិនសូវវរីដែរសពអីទេហើយសន្សំកុសលមកកុសលវិបាកមកទៀតសពអីសពភ័យចេះភ័យចុះវាមិនសូវអាកណ្ណាមិនប្រាថ្នាមិនអកុសលវិតកៈមិនភ័យអីហើយញោមភ័យភ័យខ្លាចរៀនមិនចេះភ័យអីថាសត្វទុក្ខាយៈវេទនាយៈទាំងអស់អីតិចរៀនមិនចេះទៅអូថ្ងៃនេះទេតិចចេះថាថាអកុសលរហូតហើយញោមចេះថាមកដោយកុសលកុសលតែអត់ទេញោមឆែកមើលកុសលមករៀនចេះហើយ
មើលតង្គុយទំចេះភ័យខ្លាញ់ចេះអាភ័យនឹងសួរទួអីគេតោសៈតោមនោសវេទនាទុក្ខាយវេទនាយសម្បយុត្តាធម្មមាននេះមើលច្បាស់ណាក៏មើលបន្លំបន្លំមើលដូចជាលោកម្ចាស់យល់ដំណើរអស់នឹងច្បាស់លោកម្ចាស់ព្រីហើយចេះព្រីហើយចេះកណារព្រីហើយមិនមានអីទេដូចខ្ញុំកណាររាល់ថ្ងៃនេះបំណងតែមួយគត់គឺផ្សាយព្រះធម៌នឹងឮដល់ញោមឮដល់ណាតោះញោមនឹងជឿមិនជឿស្អីជ្រះថ្លារឿងរបស់ញោមនឹងណាប៉ុន្តែខ្ញុំកណារអាត្មាធ្វើផ្ទាល់តួនាទីខ្លួនឯងឲ្យពិតប្រាកដថាដើម្បីមនុស្សដើម្បីអ្នកស្ដាប់មែនទេដើម្បីអ្នករៀនមែនទេឬក៏ដើម្បីអីផ្សេងដើម្បីលុយដើម្បីកាក់ដើម្បីមុខដើម្បីមាត់ដើម្បីស្អីដើម្បីស្អីឲ្យពិតប្រាកដណាខ្ញុំកណារនោះដើម្បីពិតប្រាកដដើម្បីផ្សាយមេរៀនពុទ្ធជាម្ចាស់ដល់អស្ចារ្យនេះដល់មនុស្សណាដែលមានឧបនិស្ស័យជាមួយនឹងមេរៀនរបស់ព្រះអង្គតាមរយៈការបញ្យលរបស់ខ្ញុំកណារអាត្មាប៉ុណ្ណឹងគាត់សាធុសាធុតែមួយនឹងគាត់បម្រើតែមួយនឹងគាត់អញ្ចឹងបានញោមទាំងអស់ចូល support ចូលគ្រប់គ្រងចូល support ចូលជួយឈ្មោះចូលជួយឧបត្ថម្ភគ្រប់ពេលវេលាហ្នឹងក្នុងបម្រើតែមួយនឹងគាត់ណាមានន័យថាញោមចូលរួមមកដើម្បីតំណងហ្នឹងដល់តំណងរបស់ខ្ញុំកណារអាត្មាដែលប្រាថ្នាហ្នឹងឆន្ទៈហ្នឹងឲ្យបានសម្រេចផ្សេងពីរឿងហ្នឹងអត់មានទេសូមបីតែជីវិតខ្លួនឯងឲ្យអញ្ចេះឲ្យអញ្ចោះឲ្យងាប់ឲ្យរស់អញ្ចេះអញ្ចោះអីស្អប់ពីទេកាលណាធម្មតាទេញោមដឹងហើយវាប្រព្រឹត្តទៅបានអ្នកបួសអ្នកអីវាត្រូវមានសុបាយបួនអាហារសុបាយធម្មសុបាយបុគ្គលសុបាយពីធម្មជាតិវាត្រូវអញ្ចឹងគឺសអាហារកបលីកាហារសម្ផស្សអាហារចេតនាហារវិញ្ញាណអាហារនោះគឺអាហារគឺបច្ច័យ24ជាដើមនោះតែប៉ុណ្ណឹងដើម្បីអញ្ចឹងទៅប្រព្រឹត្តបំណងតែមួយនឹងគាត់ឥឡូវនឹងសេចក្តីប្រាថ្នាបានសម្រេចនេះសម្រេចជាដំបូងក្នុងថ្នាក់ចង់បានរាល់ថ្ងៃណាញោមជម្រាបហើយជម្រាបទៀតណាបច្ច័យហើយបច្ច័យទៀតណារាល់ញោមរាល់លោកម្ចាស់ដែលបានយល់ដែលបានផ្ពាល់ត្រូវខ្ញុំកណារថ្នាក់សប្បាយណាសប្បាយមហាសប្បាយជាងខ្លួនឯងបានយល់ទៅទៀតពីព្រោះខ្ញុំកណារវាមានឧបនិស្ស័យល្មមយល់បានហើយទោះបីខ្ញុំកណារវាមិនទាន់សមុជឆេតគ្រប់រឿងអីក្នុងរាវក៏ខ្ញុំកណារអាចបានលែងមានវិបលាស់ប្រែប្រួលទៅទៅត្រឡប់ទៅទលិនទៅស្អីទៅស្អីម្ដងចេះម្ដងអត់មានទេខ្ញុំកណារអត់មានជ្រះថ្លាហើយអញ្ចឹងពេលញោមបានពេលឮញោមយល់ឮញោមចម្រើនបុណ្យចម្រើនកុសលឮអូសប្បាយណាស់ញោមអើយហើយជាពិសេសណាអរគុណញោមទាំងថាសម្មាទិដ្ឋិមកចូលរួមមកជ្រុំជ្រែងដំណើរការនេះមិនមែនណាគ្រាន់តែប្រឆាំងគេមួយរឿងយល់ប្រច្រាស់គេហ្នឹងណាវាជាការលំបាកបំផុតថាខ្ញុំពិចារណាមកបើសិនជាដល់ម៉ោងនេះបើខ្ញុំកណារអាត្មាតត្រិតត្រុតលលាយខ្លួនបាត់តាំងពីមួយឆ្នាំពីរឆ្នាំមុនមកណាពីព្រោះការពីខ្ញុំកណារនៅអារីសូណាមិនទាន់ពុកឧបសគ្គប្រហែលទេឧបសគ្គមួយលោកគ្រូខ្លះខ្លះម្ដងមកការប៉ុន្តែមិនអីទេលោកគ្រូយ៉ាងណានៅតែអនុគ្រោះមិនបញ្ហាអីទេប៉ុន្តែមិនទាន់ជួបគាត់តែចេញពីនងមកពឹបចាប់ផ្ដើមមួយញោមអស់នេះបោកប្រាស់មកគាត់បញ្ហាថាបញ្ហានោះបញ្ហាប៉ុន្តែខ្ញុំកណាអត់និយាយតដានថាខ្ញុំកណាថាគាត់ងាប់នៅចំហដល់រងហ្នឹងគាត់ទៅប្រឈមប៉ុណ្ណឹងញោមលោកម្ចាស់ពិចារណាមើលវាលំបាកប៉ុណ្ណាហើយមិនបាច់ទៅដកខ្យល់មកបានដល់ប៉ុណ្ណេះគាត់ទៅប្រឈមនឹងបញ្ហាប៉ុណ្ណឹងគួរមើលប្រឈមបានទេណាបើសិនជាគ្មានកុសលប្រឈមបានទេយ៉ាងមិនមែនជារឿងសាមញ្ញទេញោមណាមិនមែនជារឿងសាមញ្ញទេញោមដូចគ្នាដែលចូលរួមបាននេះមិនមែនអស់តែរឿងចំហគេដៀលគេថាឈួតគេថាឡប់គេថាអីគ្រប់គ្នាខ្ញុំខ្លះហ្នឹងនៅខ្លាចម្ល៉េះមិនហ៊ានថាមករៀនមួយអាត្មាផងមិនហ៊ានមកខ្ញុំបណ្ណាផងលឿនធ្វើតាមមកគេប្រតិកម្មពាក្យទៅរៀនមួយអាលោកឈួតឈួនចឹងណោះដោយលោកម្ចាស់សៀវទៅធូរហ្នឹងណាអីទៅរៀនមួយលោកយូឈួតអ่ะឃើញណាអញ្ចឹងខ្ញុំខ្លះខ្លាចអាពាក្យឈួតហ្នឹងមិនហ៊ានប្រាប់ទេមិនហ៊ានប្រាប់ថា
ចំណែកញោមពីភាសាញោមប្រធានថាជ្រះខ្លាមបដិជនថាទៅប្រគេនចង្ហាន់លោកម្ចាស់គ្រូទៅឆ្លងវត្តមិនទទួលទេរៀនមួយលោកថាញោមគាត់ថាសបាយពេលនោះមិនហ៊ានប្រកាសហ្នឹងខ្លាចគេថាតែគុណឈួតឡើយនៅខ្លាចកុំថាមិនបន្តោះទេប៉ុន្តែនៅចេះតែជ្រះថ្លាទៅទំនុកចិត្តអីអត់មានខ្លាចដណ្ណាអីទេចេះតែខ្លាំងទៅខ្លាំងទៅខ្លាំងទៅណាគាត់នៅប្រឈមរឿងហ្នឹងមួយលំបាកមហាសែនលំបាកបាត់ហើយញោមពិចារណាមើលលោកម្ចាស់ពិចារណាមើលញោមណានៅមានអញ្ចឹងខ្លះរងហ្នឹងនិយាយដោយស្មោះត្រង់ខ្លួនឯងមិនឆ្លើយញោមណាខ្លះដែលនៅមិនហ៊ានប្រាប់ទេខ្លាចគេថាឈួតហ៊ានមិនមែនប្រមាណនេះហ៊ានប្រកាសថាគេសួរទៅថារៀនមួយលោកម្ចាស់គ្រូហ្នឹងហ៊ានមានទេអត់ហ៊ានទេភាគច្រើនប្រហែល50%នៅអញ្ចឹងគាត់ណាប្រឈមប៉ុណ្ណឹងមិនដឹងទៅរួចផងឯណោះអញ្ចឹងមកមកប្រកាសក្តែងក្តែងដោយអាត្មាទៀតដូចខ្ញុំកណាទៀតទៅមិនវិញទៅចង់បានរឿងកាតប្រពន្ធនេះមិនមែនជារឿងសាមញ្ញទេអស្ចារ្យណាស់អស្ចារ្យណាស់ចង់បានខ្ញុំកណាអាត្មាឮមិនឮពីញោមមកលីផ្ទាល់ហ្នឹងឮទៅពីញោមប្រធានញោមគាត់ថាគាត់ធ្វើគាត់រឿងស្អីលោកគេទៅរឿងបោករឿងប្រាស់រឿងស្អីគាត់ប្រហៀគេប្រពន្ធប៉ុណ្ណាប្រពន្ធនៃរឿងបំផ្លាញពុទ្ធសាសនារឿងស្អីដល់លោកម្ចាស់គ្រូខ្វាយធោពិតថាត្រឹមត្រូវរកតែកន្លែងជ្រកមិនបានអញ្ចឹងណាអញ្ចឹងគាត់លះបង់ថាឲ្យដើម្បីឲ្យបានកន្លែងជ្រកដើម្បីបានកន្លែងផ្សាយធននេះញោមមកនេះជំនុំមួយញោមប្រធានជជែកគ្នារកវិធីចេញរកវិធីណាជួយបានរកវិធីណាទៅរួចគាត់ប្រឹក្សាគ្នាគាត់ពីរនាក់ហ្នឹងណាហើយប៉ុណ្ណឹងទឹកចិត្តប៉ុណ្ណឹងអាត្មាខ្ញុំក៏ណាជ្រះថ្លាប៉ុណ្ណាទៅថ្លាណាស់អនុមោទនាញោមណាស់ចង់បានរាល់ថ្ងៃជម្រាបប្រសាសញោមអរគុណញោមអរគុណញោមយីអរគុណខុសពីអ្នកដទៃគ្មានរឿងបច្ច័យបច្ច័យញោមញោមបានលុយច្រើនឲ្យប្រជាបច្ច័យញោមញោមអត់ទេអត់មានតាក់ទងរឿងហ្នឹងទេតាក់ទងរឿង ID របស់គាត់ព្រោះថាញោមផ្សេងផ្សេងមានលទ្ធភាពដូចញោមថាមានដូចតែគ្នាហ្នឹងញោមមកកកោកមានប៉ុណ្ណឹងប៉ុន្តែព្រោះថាអ្វីដែលប្រកាសបជាអ្វីដែលជាការយល់ដឹងអ្វីដែលជារឿងសច្ចធម៌អ្វីដែលជាការពាល់ត្រូវអ្វីដែលជាគុណធម៌មានកម្រិតហ្នឹងមានលះបង់ដើម្បីអញ្ចឹងមានទេខ្ញុំចាស់មិនមែនថាគេអត់មានលុយគេមានគ្រប់គ្នាប៉ុន្តែគេមិនអាចដូចអញ្ចឹងបានដូចក្មួយម៉ាលីអញ្ចឹងហើយបើខ្ញុំកណាមានតថាការអនុមោទនានៅបុណ្យកុសលគាត់គាត់នៅក្មេងមានការលះបង់យ៉ាងធំចំពោះទីកន្លែងរបស់លោកម្ចាស់បានគង់បាននៅផ្សាយពុទ្ធោសម្រាប់ពុទ្ធបរិស័ទឲ្យយល់ពីសច្ចធម៌នេះមិនងាយទេទៀតសូមអរគុណអាថោញោមច្រាសថ្លាអាត្មានឹងមិនដឹងជាថ្លែងថាមិនចឹងបានអាត្មាប្រាប់ញោមថាញោមមកកុំមានលំរេលំបាកប្រាប់ស្មោះត្រង់ណាអាត្មាសុខចិត្តទៅនិយាយជាមួយម្ដាយញោមទៅនិយាយជាមួយថៅកែញោមកុំឲ្យញោមបញ្ហាអាត្មាទៅនិយាយថាហេតុផលចេញចេះអាត្មាសន្យាមួយញោមញោមក៏ទុកចិត្តអាត្មាថាវាបានតបបានស្នងទៅវិញតែធ្វើមិនបានមិនមែនជាកំហុសញោមទេជាកំហុសអាត្មាទេចុះអាត្មាក៏តាមធម្មិច្ចវិញទៀតអាត្មាសុខសុខចិត្តនិយាយមួយពួកគាត់មិនឲ្យបញ្ហាដល់ញោមទេហ្នឹងគាត់ឆ្លើយថាមិនអីទេលោកម្ចាស់មិនអីទេមិនអីទេមិនអីទេចុះបានថាគ្មានបារម្ភអីទេថាគ្មានប្រព្រឹត្តទៅជាការព្រួយជាការភ័យអីទេអត់ឆ្លងទៅសោះដូចទូលប្រគេនលោកម្ចាស់មិញអត់ទេមិនទៅជាទោមនស្សវេទនាបារម្ភព្រួយអីទេអាយអាត្មាក៏គិតថាតើណាញោមយល់ញោមអីទៅហើយញោមអីរឿងអី
ទៅរឿងអីទៅរឿងស្មានឹងគុណធម៌របស់គាត់អីរឿងអស់នេះហើយទៅគ្មានទៅរឿងបោកប្រាស់គ្នារឿងកុហកគ្នាណាដូចញោមលោកឃឿនមានប្រសាសន៍ទៅប្រាប់ញាតិណាអើលោកណាក៏បោកដូចតែលោកណាលោកហ្នឹងទៅបោកដូចតែគេហ្នឹងតន្ត្រូលហ្នឹងណាទៅប្រាប់ទៅប្រាណនោះចេញមកតែអញ្ចឹងណាមិនតែមិនទាំងបានទាំងស្អីថាយើងអាណិតអាសូរហ្នឹងចេញពាក្យថាបោកតែប្រាស់តែយើងនឹងទៅដើរបោកគេទៅដើរស្អីគេដូចតែលោកសង្ឃឥឡូវដើរទៅបោកគេតែអញ្ចឹងណាវាមិនអីទេវាគ្មានតែរឿងបន្ទោសអីទេគេរឿងគេវិស្វាបគប់អាមនុស្សអាសប្បុរសវាបោកវាប្រាស់ប្រឡប់គ្នាវានឹងវារាប់ទឹកចំនួនមកហើយវាអញ្ចឹងហើយវាជារឿងត្រឹមត្រូវហើយប៉ុន្តែគួរពិចារណាណាគួរពិចារណាមើលមនុស្សប្រមាណគ្រាប់នឹងមិនវាទៅដល់ខ្យល់មកម៉េចបើវាលមមលមមវាទៅអញ្ចឹងម៉េចវត្តនឹងវាអញ្ចឹងម៉េចប្រាប់ហើយថាវាមិនដូចគេទេមិនដូចគេទេមិនដូចគេទេអារឿងស្អីផ្សេងថាមិនដូចដល់ទៅរឿងអញ្ចឹងអញ្ចឹងថាដូចណាញោមរហូតដល់ញោមខ្លះមានសទ្ធាលមមលមមទៅមកសង្ស័យអាត្មាតិចតិចអញ្ចឹងចុះតិចតិចប្រើលុយប្រើកាក់នឹងច្បុកច្បាល់តែអាត្មាចេះតែប្រាប់ទៅវិញថាកុសលណាទៅធ្វើរឿងស្មោករោគកុសលណាទៅធ្វើរឿងបាបអញ្ចឹងបើសិនជាយល់ថាអញ្ចឹងមានន័យថាស្មើនឹងអាត្មានឹងមិនចេះថោស្មើនឹងអាត្មានឹងមកបោកប្រាស់ដែរនឹងតែញោមប្រធានតែអត់សទ្ធាអត់សទ្ធាយទេវាមានម៉ោងវាមានអញ្ចឹងទៅម៉ោងវាអត់អត់អញ្ចឹងមកអញ្ចឹងអនុមោទនាញោមណារឿងសរុបមកវិញបំណងតែបុយគុតមេរៀនដ៏អស្ចារ្យនេះឮទៅញោមញាតលោកម្ចាស់អង្គណាដែលមានឧបនិស្ស័យជាមួយជើញមកជ្រះថ្លាមកហើយរំបាច់មកឲ្យបង្ហាញមុខឯងយកទៅរៀនយកទៅសូត្របដិបត្តិឲ្យទៅជីវិតប្រចាំថ្ងៃរបស់ខ្លួនបានសុខក៏អនុមោទនាទៅបានវាមិនដែលទេធម្មតាមិនដែលមនុស្សជ្រះថ្លាហើយមនុស្សយល់ហើយមនុស្សបានការហើយសង្ងំស្ងៀមវាមិនដែលមានទេណាខ្ញុំទៅរួចហើយថាទៅទៅមិនរួចទេអញ្ចឹងថាមិនថានៅកន្លែងណាក៏ស្ទុះមកអរគុណដែរនៅកន្លែងណាក៏ស្ទុះមកចូលរួមដែរតិចច្រើនដឹងណាប្រកាសថាអញ្ចឹងតែប្រកបណាស់ទៀតតែប្រកបណាស់ប្រកាសថាបងគូច្បាស់ចំងាយមេចំងាយដែរដូចញោមសុំកម្មាទោសគិតដំបូងថាឆ្ងាយខ្ញុំដឹកគុណថាឆ្ងាយឥឡូវទៅមក2ម៉ោងកន្លះមានអីឆ្ងាយដោយអំណាចជ្រះថ្លាផងអីផងសពគ្រប់មកលែងឆ្ងាយអត់ឆ្ងាយលោកចាលោកចាមេត្រាតិកាថា4ម៉ោងថាអីឆ្ងាយណាស់ដល់ដាក់ GPS ថា2ម៉ោងកន្លះអូគឺឆ្ងាយចាទោះសារអារម្មណ៍ថាសិទ្ធាចិត្តជាងសន្តរោសាទៀតដោយសទ្ធាស្ទុះខ្លាំងលោកចាស់រួយលោកចាស់ចិនមានតរាធិការអញ្ចឹងកាលដែលឮគាត់ថាសទ្ធាធម្មតាដល់ទៅឃើញសទ្ធារបស់លោកស្ទុះខ្លាំងលោកសប្បាយប្រតិណាខ្ញុំកណាប្របូលធ្វើកទិនលោកដាក់ថាសុខចិត្តទទួលភ្លាមមិនថាយើងមានតរាធិការអីទេទទួលបងអាត្មាយកទៅជាមួយចូលរួមជាមួយក្នុងគណៈត្រេកអរអនុមោទនានៅបុណ្យកុសលលោកម្ចាស់ចិនគ្រប់ទង្វើទាំងអស់របស់ខ្ញុំគណៈចេញទៅហើយលោកម្ចាស់តែងតែចូលរួមគ្រប់វិនាទីដែលខ្ញុំគណៈធ្វើមិនដែលប្រកែកមួយម៉ាត់ទេមានប្រមាណដាក់ប៉ុណ្ណឹងទោះបីជាមានយ៉ាងណាក៏ជួងកាលខ្ចីគេតែប៉ុន្តែឲ្យតែបានបំពេញថាហាហើយគឺបានណាគឺបានសូមអនុមោទនារបស់កសលលោកចាស់ចិនដែលបានចូលរួមនិងបានចូលរៀននៅក្នុងទីនេះជាមួយលោកម្ចាស់គ្រូបានលោកម្ចាស់យល់ដល់ទីបំផុតហើយលោកម្ចាស់យល់បានអាចពន្យល់ពុទ្ធបរិស័ទនៅទីវត្តសានសេនេះឲ្យបានយល់ជាមួយលោកម្ចាស់សង្ឃឹមថាថ្ងៃណាមួយគេនឹងអាចយល់ដូចជាលោកម្ចាស់អញ្ចឹងលោកម្ចាស់តែងតែពន្យល់រៀងរាល់ថ្ងៃដែលលោកម្ចាស់ស្គាល់សូមអរគុណទានសូមអរគុណលោកម្ចាស់គ្រូណាសាធុញោមសូមអនុមោទនាសូមអនុមោទនាហើយសូមអនុមោទនាហើយនឹងសូមមហាកុសលទាំងអស់កំពុងបន្តនេះសូមយកទាំងឡាយកំបានស្គាល់នូវពលិសិច្ចធរគ្រប់គ្រប់ព្រះអង្គនឹងគ្រប់គ្រប់គ្នាសូមអរគុណសូមអរគុណ
សាសនាព្រះជាហើយជាបំណងខ្ញុំកណាក៏ជាបំណងខ្ញុំដែរដូចបិទតែខ្ញុំកណាមិនបានទៅចូលរួមទីនោះមួយបដិជ្ជគុណប៉ុនខ្ញុំកណាខ្ញុំកណាទូលដូចស្មោះត្រង់ដូចខ្ញុំកណាសង្ឃឹមដូចគុណណាសង្ឃឹមដូចគុណជួយបរិស័ទទីនោះបានកណាខ្ញុំកណាពឹងលើបុណ្យដូចគុណខ្ញុំកណាមិនមានឧបនិស្ស័យប៉ុន្តែកន្លែងនោះក៏មិនមែនជាកន្លែងមួយដែលសំបីខ្ញុំកណាមានរឿងមានរាវអីខ្លះក៏ពិតមែនក៏ប៉ុន្តែជាកន្លែងមួយដែលផ្ដាល់សឹងថាផ្ដាល់កំណើតឲ្យខ្ញុំកណាមកសក់ថ្ងៃហ្នឹងកន្លែងហ្នឹងគឺវត្តនោះឯងញោមនៅទីនោះឯងកន្លែងហ្នឹងចឹងខ្ញុំកណាមាននិស័យកន្លែងហ្នឹងមិននេះប៉ុន្តែខ្ញុំកណាមិនមានអីអាចចូលទៅកើតដោយគុណដឹងស្អាតចឹងខ្ញុំកណាសង្ឃឹមលើប្តីជគុណសម្រាប់អ្នកមាននិស័យក្នុងមួយវត្ថុខ្ញុំកណាថាអស់ត្រឹមតែគុណហើយតែគុណនៅគង់នៅទីនោះយល់បានទៅមានប្រជជនទៅញោមនៅមានឧបនិស្ស័យនឹងយល់បានទៅញោមមានប្រសាសន៍ចឹងហើយញោមក៏ទៅយល់បន្ថែមទៀតមិត្តភក្តិទៅម្ដងម្កាលទៅនឹងទៅហើយទៀតហើយសំខាន់ណាស់តែគុណក្នុងគណៈទូលប្រកេនសង្ឃឹមតែគុណថាតែគុណតែតែគុណងើបច្បាស់លាស់បន្តិចតែគុណមិនអត់បរិស័ទទេហើយទៅតាមស្តាប់ចឹងទៅក្នុងគណៈទទួលស្គាល់ថាតែតិចម្ដងតិចដូចជាគុណមុនរាល់ថ្ងៃហ្នឹងទៅមិនបាច់គុំក្តាំងអីទេជាអក្ស័យរបស់ប្តីជគុណទៅជ្រាបតិចយូរយ៉ាងយល់បានព្រោះបនខ្មោចបនសពថ្ងៃសិលពីដើមមិនដែលបានឮសំឡេងសច្ចធម៌មិនដែលស្គាល់បនស្គាល់បាបសំបីតែម្ដងសំបីតែមួយម៉ាត់ឥឡូវសំបីតែមិនទាន់បានយល់បានប៉ុន្តែបានឮទេថ្ងៃសិលនេះក៏ឮថ្ងៃសិលក្រោយក៏ឮបនសពនេះក៏ឮបនសពនោះក៏ឮឬឬឬយូទៅដូចគុណដូចអាតកថ្មប្រគងទៅជ្រាបហើយនៅនឹងម្យ៉ាងទៀតពុទ្ធបរិស័ទក្នុងទីនោះគឺគោរពដូចគុណច្រើនណាស់ដូចគុណគុណណាចាំបានគុណណាចេះទទួលដែរថាទទួលចេះតាមរយៈញោមណាស់ថាយ៉ាងនេះយ៉ាងនោះបំណងចង់ឲ្យដូចគុណមានឥទ្ធិពលនៅក្នុងនោះដើម្បីផ្សាយប្រធក្នុងនោះនេះជាបំណងគុណណាស់ឯងគុណណាសង្ឃឹមលើបេចគុណជ្រះថ្លាមួយបដិជ្ជគុណបលែងចំណុចមកហើយមួយញោមនៅតំបន់នោះឥឡូវនឹងរាល់ថ្ងៃបើគិតច្រើនខ្លាំងទេខ្លាំងយ៉ាងម៉េចញោមពីរញោមប្រុសញោមស្រីបដិជ្ជគុណញោមបុណ្យញោមផ្សេងផ្សេងទៀតដែលជាមិត្តភក្តិរបស់ញោមដូចញោមថ្ងៃមុនឲ្យគាត់មកគាត់មិនរៀនមិនសូត្រគាត់មិនយល់ទេប៉ុន្តែគាត់ទៅយូរយូរតែគប់យូរយូរគង់តែបានប្រយោជន៍បានបុណ្យដែរហើយណាក៏ញ៉ាំងវិធ័យចិត្តគាត់ទីប្រសល់បានដែរណាអាស្រ័យយើងមានបដិជ្ជគុណមានញោមជាអរាមណបច្ច័យណាដែលញោមផ្សាយមកថ្ងៃមុនឯងញោមផ្សេងផ្សេងគាត់នឹងមកទៀតតាមរយៈបដិជ្ជគុណតាមរយៈញោមអញ្ចឹងកឋិននឹងដល់ហើយនោះក៏ពីឈ្មោះពីព្រះអង្គអ្នកហ្នឹងដល់ហើយក៏គ្មានណាក៏បុណ្យ10អ្នកណាដល់ហើយដល់ហើយនោះក៏បុណ្យ10អ្នកណាកឋិននឹងណាមិនអត់ទេដល់ហើយក៏បុណ្យ10អ្នកណាហ្នឹងរឿងអញ្ចឹងខ្ញុំកណាចេះណាទៀតចេះណាសង្ឃឹមបុណ្យនៃគុណថានឹងជួយបរិស័ទទីនឹងលោកបានប្រយោជន៍បានយល់អ្នកដែលមានឧបនិស្ស័យដូចបដិជ្ជគុណទៅញោមប៉ុន្តែមុននឹងក្រោយយឺតនឹងលឿនប៉ុណ្ណឹងទេប៉ុន្តែអនុមោទនាទេអញ្ចឹងហើយនឹងច្រើនម៉ោងតិចដែរដោយការចូលរួមជ្រះថ្លាចង់អរប្រគុណអរគុណប្រគេនពរប្រគេនបុណ្យកណាប្រាថ្នាឲ្យសម្រេចតូចប្រាថ្នាកណាស្វែងគុំលាជាបានពរ